រៀនខ្ញុំផារីសបាយពេកផ្សឹមមិញភ្លេចចូលរៀនកាលដល់មកហើយខ្ញុំហើយនៅអង្គរបុរីអត់បានចូលច្រើនទេដោយសារថាគ្រូបរិញ្ញាប្រាប់ថាអត់បានរៀននេះណាមានណាយើងរៀនក៏អត់ដឹងនៅអង្គរបុរីមានណាចូលខ្ញុំកណាចេញពីវត្តលួងមកបន្តនៅវត្តកោះទៀតលោកគ្រូអើយចាំបានយកអហើយកិរិយានមស្ការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភិយអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាដឹងនៅញយយធទៅគួងដោយប្រប្រែងចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយខ្ញុំភក្តនាំខ្ញុំសូត្រមេរៀនឃើញ slide ហ្នឹងកណែមើលអត់ឃើញតើកណែយកមេរៀនតិចកណែបានរៀនចាំមើលចឹងអត់ទៅច្បាស់អត់ទៅច្បាស់ឃើញមើលឃើញចាំតាមបានខ្ញុំណមាើលអត់ច្បាស់ឃើញខ្ញុំនេះអានតាមមេរៀនកណានេះចាំដែរសាមញ្ញតែកណាសុំអាកាសកណាសុំអាកាសសូនមេរៀនទៀតតែតាមក្រដាស់នេះទៀតតាមក្រដាស់គេមើលទៅគឺតនឹងវិញអូខេកណាកន្ថារំភកថាសម្មាសម្ពុទ្ធមេតឡងសសធម្មកណតមំអភិមេតិយភិសសង្ឃអភិធម្មថាសង្ឃកហង្ឃអហង្ឃរិខ្ញុំព្រះអនុរុទ្ធអភិវេតិយអង្គសូមក្រាបបង្គំដោយវិសេសសម្មាសម្ពុទ្ធថាងសម្មាសម្ពុទ្ធថាងនៅព្រះសម្មាសម្ពុទ្ធអតលង្គព្រះអង្គមិនមានបុគ្គលស្មាសសធម្មកណតមំមួយអន្តរដោយព្រះសធម្មនិងក្រុមព្រះអរិយសង្ឃដ៏ឧត្តមភិសសង្ឃនិងគូលអភិធម្មថាសង្កហាងនៅគម្ពីរឈ្មោះថាអភិធម្មថាសង្កហាងបរមត្ថធម៌4ប្រការតថវថាភិធម្មថាចតុតចតុធាបរមត្ថតោចតាំងចតប្រកាំងរូបាំងនិព្វានមតិសពថាអភិធម្មថារីអាតគឺសភាវៈឬសភាវៈទាំងឡាយនៃព្រះអភិធម្មហាគឺវាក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 គវឺគតំានិតកកវីដែលព្រះអង្គដែលព្រះដ៏មានព្រះភិយវថាសម្ដែងទុកហើយតថអភិធម្មេក្នុងគម្ពីរព្រះអភិធម្មទាំង7គម្ពីរនោះចតុធាហន្តេហន្តេទីអង្គឬសភាវៈមានប្រការ4យ៉ាងវិតេគឺចតាំងចៈចិត្តមួយចិត្តសិកังចៈចិត្តចិត្តសកមួយរូបังចៈរូបមួយនិព្វាននឹងចៈនិព្វានមួយបរមត្តតោដោយបរមត្តសពថាដោយបកាទាំងពួងតាមមតិរបស់វិភេកនីដីកាភូមិភេទចិត្តតថចិត្តតាំងតាវង្គចតុពិធំថំទេកាមវចរังរូបវចរังអរូបវចរังលោកតរញ្ញទេតតង
ចាក់តោសោអភិធម្មថាតេសោបណ្ដាអថនៃព្រះអភិធម្មទាំងឡាយបុណ្យយ៉ាងនោះចតាំងឫចិនមយាគឺខ្ញុំនិតនិតតិនតតាំងយ៉ាងទៅថាំងនិតទៀតខាងទីថានិតតថាំងនឹងពូលដោយព្រះយស្ិដាសសាវៀងជុំជាដំបងមុនចិត្តតសឹងរូបនិងនពានចតុពិធាំងតន្តេជាចិត្តមានបកាបុញ្ញាងអេតេគឺកាមវចរੰចៈកាមវចរੰចិត្តមួយរូបវចរੰចៈរូបវចរចិត្តមួយអរូបវចរੰចៈអរូបវចរចិត្តមួយលោកតរੰរូបតរៈរតលោបតករតង្ចាចៈលោកតរៈចិត្តមួយវិធានតាំងទៀតវិតាលោកលំចាន់នឹងអានអីគេវិវិជាជាអ្នកអ្នកអូខេវិជាអ្នកលក្ខណចតាំងពពាំងកមរសੰតថាសន្ទាអ្នកសន្ធាថោសសន្ន្ធទាាសន្ទាអ្នកបច្ចុប្បន្នឋានំនាមរូបបបវត្តតឋថាាននំចតាំងរិចិនរីជាអ្នកអ្នវិកលក្ជខាណវិជាអ្នកអ្នកលក្ខវិជាអ្នកអ្នកលក្ខណៈមានដីកាដឹមងាននកៅារអដាឹរងម្មណ៍អូទងមកទៅទៀតមានការដឹងនៅអារម្មណ៍ដែលផ្សេងពីផ្សេងការដឹងដែលជាទូតសញ្ញានិងបញ្ញាពជាវិជាពពាំងពពាំងបមបគ្គរសាំងមានការប្រព្រឹត្តមុនដែលជាប្រធានជារសៈទួលនីតិតថាដល់ដូចគ្នាដែរសទ្ធាតធាសអ្ននកបច្ចុប្បន្នឋានំតែទៀតតធាអ្នកបច្ចុប្បន្នឋានំមានការតបជាប់ជាបច្ចុប្បន្នឋានានាមៈរូបបរូបបបអតថាបនឋានំមាននាមនិងរូបជាហេតុជាបឋានឬជាហេតុទៀតទៀតមេគណៈអបគុណលោកតាតាសិនបាចូលមេរៀនសិនតោះអីគ្រូបារីចូលរៀនហ្នឹងសមអញនាំគេបាស់បោអត់រៀនគ្រូបារីគេរៀនសោះកណាសូមអភ័យទោសកណាមើលលោកម្ចាស់សុំច្បាប់ច្រឡំស្មាយន៉ាតងែមអុត់នតាមបាញ់ខ្ញុំសុំអត់ឡាយ3ថ្ងៃស្មានតែអត់បរៀន3ថ្ងៃកណាអត់ឡាយពេលព្រឹកសអត់សំដែងណាពេកមិនគិតថាមិនសូមឯងរវល់ពេកដែរលោកម្ចាស់គោរពជូនបុណ្យដល់សិក្ខាកាមទាំងអស់ផងដែលបានចូលរួមបងទូចអូនកែវហើយនិងបងគុំវិចបាទសាធុសកាាធុខ្ញុំចាហើយបងចន្ទធូសូមរីករាយអនុពុទ្ធនាបងទាំងអស់គ្នាដែលមានសាធុសាធុចាចសាាធុសាធុសាធុបងសាធុសមនមោទនីអ្នកគ្រូសមនមោទនីដែលស្វាគមន៍ចាហើយអូនអូនណែប៉ាអូនចំប៉ាអត់បានចូលតែអូនចំប៉ាបានចូលរួមជាមួយវេនទី5ដែរចាគ្រញ៉ូាំតាមតាមផ្ញើតាមឡាយទៅខ្ញុំសួរញោមចំប៉ាក៏មើលនៅកកកុងណាមិត្តភក្តិខ្ញុំភក្តិខានលោកក៏ថាមិនស្រួលសុខភាពមិនល្អមិនស្រួលទៅសារៈរៀនកណ្ដាតោះចឹងសុំឲ្យយើងរៀនកន្លែងហ្នឹងហើយណាហេតុដែលនាំមកកើតសសតាមមានបួនណា
ទី1សោមនស្សបដិសន្ធិកកតាអានេះខ្ញុំណាគេខ្លះកើតមកដោយសោមនស្សទី2គឺអកម្មភិរបកតីតាគាត់មានប្រក្រតីគាត់មិនសុខុមទេគាត់ត្រូវសើចក៏សើចហើយណាត្រូវសប្បាយក៏សប្បាយហើយគាត់អត់ចេះសន្រួមទេយល់ទេប្រក្រតីហ្នឹងណាអដ្ឋារមណសមាយោគោនៅពេលជួបអារម្មណ៍ដែលជាទីពេញពេញចិត្តនឹងក៏កើតសោមនស្សដែរភ្យសនៈវិមុតតិណារួចផុតអំពីភ្យសនៈទាំង5ណាណាណាមួយហ្នឹងក៏ជាហេតុនាំឲ្យកើតសោមនស្សដែរណាចុះបើមានភ្យសនៈ5កើតឡើងណាមួយហេតុនាំឲ្យកើតអីសូមមកទៅហេតុនសាំូមឲ្យមកើតកហេតុនាំឲ្យកើតយំហេតុនាំឲ្យកើតយំហ្នឹងតោមណាស់ទោសៈទោសៈយំមួយទៀតហេតុដែលនាំឲ្យកើតឧបេក្ខាក៏មាន4ដូចគ្នាមែនណាបាទទី1គឺឧបេក្ខាបដិសន្ធិកៈតាជាអ្នកបដិសន្ធិមកដោយឧបេក្ខាក៏កើតមកដោយមហាវិបាកជាឧបេក្ខាណាប្រកបព្រមដោយឧបេក្ខាយល់ទេបងណាប្រព្រឹត្តតមួយលើដោយឧបេក្ខាណាមហាវិបាកហ្នឹងដល់មកទៅសបោដោយឧបេក្ខាមិនសូវមានសមមនស្សមកណាណាទី2កម្ភីរបកតីតាគឺប្រក្តីអធិស្ឋានរបស់គាត់ចរិតអធិស្ឋានរបស់គាត់ហ្នឹងគាត់មានការគិតពិចារណាច្រើនអញ្ចឹងគាត់មិនឆាប់សប្បាយឆាប់រីករាយអីប៉ុន្មានទេតោះនេះយំណាតែមានគិតការគិតនឹងអាចជ្រៅជ្រាលជ្រៅពិចារណាច្រើនអញ្ចឹងទៅគាត់នឹងមិនឆាប់សប្បាយឆាប់រីករាយអីប៉ុន្មានទេហ្នឹងគឺប្រក្តីរបស់គាត់ជាមានភាពសុខុមណាមានដល់ទី3មជ្ឈត្តារមណសមាយោគោគឺជួបប្រសពនឹងអារម្មណ៍ដែលជាកដាលកដាលណាបើមិនអារម្មណ៍នឹងមិនពេញចិត្តខ្លាំងណាបើអារម្មណ៍ពេញចិត្តខ្លាំងអាហ្នឹងលោតោសោមនស្សហ្នឹងបើចឹងគាត់នឹងឯងគឺជួបនៅអារម្មណ៍ដែលធម្មតាធម្មតាកដាលកដាលស្មើស្មើចឹងចិត្តហ្នឹងវានៅត្រឹមឧបេខាព្រឹកមិញញោមញោមសោមនស្សអត់ពេញហ្នឹងណាសោមនស្សកុសលខ្លះលោភៈខ្លះគាត់រូបខ្លះឯខ្លះណាលោភៈខ្លះកុសលខ្លះលាយគ្នាពេញហ្នឹងឯងមែនទេញោមលីយល់ញោមញោមបារីយល់ទេបងគណសោៈមនស្សខ្លះគុនចាសោមនស្សនឹងលោភៈខ្លះទៅមហាកុសលខ្លះទៅដូរខ្លះគ្នាច្រើនបើហើយទី4គឺភ្យសនៈវិមុតតិអញ្ចឹងគឺរួចផុតពីភ្យសនៈ5យ៉ាងដែរបើភ្យសនៈ5យ៉ាងកើតមានហើយគឺថាមិននៅត្រឹមឧបេក្ខាទេសោមនស្សក៏មិននៅឧបេក្ខាក៏មិននៅវាធ្លាក់លោកដយល់ៈលោកនោះហើយហ្នឹងបើណាបើមានភ្យសនៈអញ្ចឹងវារួចផុតពីភ្យសនៈទើបចិត្តហ្នឹងជាឧបេក្ខាបងណាហើយយើងរៀនអីទៀតសមិញដល់ណាអរហេតុដែលនាំមកកើតញាណសម្មសម្បយុត្តស្ដាំបែសូមចង់ឲ្យយើងធ្វើកុសលធ្វើបុណ្យអីអីប្រកបដោយបញ្ញាសម្បូរដោយបញ្ញាខ្ញុំមើលហេតុនេះយល់ទេខ្ញុំចង់បានបញ្ញាទេ
សំដានអូអានេះទិដ្ឋិសម្បយុទ្ធតាទិដ្ឋិដល់ដល់មានបងទិដ្ដល់ឋមានច្រឡំិយុទ្ធិអានឹងទិដ្ឋិសម្បយុទ្ធអ្នកដែលធ្វើលោភៈហើយប្រកបដោយមច្ឆាទិដ្ឋទិដ្ឋិយល់ទេញ៉ទី1គឺទិដ្ឋាច្ឆាសយតាមានការយល់ខុសជាអច្ឆាយជាស្រ័យសម្បូរដោយការយល់ខុសគាត់តែអញ្ចឹងក៏ដូចយើងថាគាត់តែងតែអញ្ចឹងណាជឿតាគេជឿតាបារមីជឿតាហោជឿតាអីអញ្ចឹងអញ្ចឹងទៅវាទៅជាអធិស្ឋានណាអធិស្ឋានអញ្ចឹងពេលអញ្ចឹងទៅធ្វើអីទៅប្រកបច្រើនតែដោយទិដ្ឋិហ្នឹងឯងសម្បូរដោយមជ្ឈាទិដ្ឋិហ្នឹងណាតើញញោមមករៀននេះរៀនដើម្បីអីណាលេអូរៀនដើម្បីឲ្យដឹងទៅដើម្បីលះនៅមជ្ឈាទិដ្ឋិទេនឹងឯងបើបើតែលោភៈយើងវាមិនងាយលះទេមែនណាប៉ុន្តែបើយើងសិក្សាច្រើនទៅទិដ្ឋិវាមិនសូវកើតយល់ទេយល់ណាទិដ្ឋិវាមិនសូវកើតដល់ទិដ្ឋិវាមិនសូវកើតលោភៈដែលកើតជាទិដ្ឋិវិបយុទ្ធហ្នឹងក៏វាមានកម្លាំងមានកម្លាំងស្រាលដែរមែនណាស្រាលជាងទិដ្ឋិសម្បយុទ្ធទេបាទត្ចរឹងាទិដ្ឋិណាទិដ្ឋិវប្បយុទ្ធហ្នឹងវាក៏វាស្រាលដែរវាស្រាលជាងទិដ្ឋិសម្បយុទ្ធដូចបើតែលោភៈដូចគ្នាក៏ដែរណាទី2ទិដ្ឋិវិបណ្ណបុគ្គលសេវនតាណាចូលចិត្តសេពគប់បុគ្គលដែលយល់ខុសសេពគប់បុគ្គលមច្ឆាទិដ្ឋិណាយូរយូរទៅសម្បូរដោយមច្ឆាទិដ្ឋិដែរណាយល់ទេញ៉សេពគប់បុគ្គលបែបណានឹងតែទៅបុគ្គលបែបហ្នឹងអាស័យសេពគប់ហ្នឹងសំខាន់ណាក៏ដូចបរិជាប្របអាជាសត្រូវណាជាសតុឧបនិស្ស័យត្រូវបានសតតាដោយសារតែសេពគប់ខុសសេពគប់ទេវទត្តខុសដោយសាបសូន្យហ្នឹងសំបីនេះឧបនិស្ស័យនៃមគ្គផលក៏សាបសូន្យបានដែរណាអាស្រ័យការសេពគប់យល់ទេញោមណាណាតែបើយើងសេពគប់ត្រូវវិញដោយសេពគប់ព្រះសម្មាសម្ពុទ្ធសេពគប់ព្រះអរិយបុគ្គលសេពគប់បុគ្គលដែលមានសិលបរិសុទ្ធសម្បូរដោយសិលសម្បូរដោយបញ្ញាអាហ្នឹងក៏វាប្រសើរដែរអញ្ចឹងការសេពគប់ហ្នឹងព្រះអង្គថាសំខាន់ព្រោះអង្គប្រកបសំខាន់ណាណាហៅថាបរៈឃោសៈហ្នឹងការសេពគប់ហ្នឹងសំខាន់ណាទី3សទ្ធម្មវិមុក្ខតាជាអ្នកបែរមុខចេញអំពីព្រះសទ្ធម្មអត់ចូលចិត្តស្ដាប់ធម៌ឬធម៌នឹងអត់ចូលចិត្តស្ដាប់អត់ចូលចិត្តរៀនអត់ចង់រៀនចង់ស្ដាប់ហ្នឹងធ្វើឲ្យមជ្ឈាទិដ្ឋិហ្នឹងសម្បូរបើសម្បូរដោយមជ្ឈាទិដ្ឋិទី4មជ្ឈាវិតកពហុលតាបើនេះថាតនេពេកអត់ការងារធ្វើត្រេះរិះតែរឿងខុសខុសហ្នឹងណាអញ្ចឹងសម្បូរដល់ការត្រេះរិះខុសហ្នឹងក៏ធ្វើឲ្យទិដ្ឋិហ្នឹងចម្រើនឡើងដែរយល់ទេញោមត្រេះរិះខុសមានម៉ានមជ្ឈាវិតកៈនេះមែនមែនយោណាមាន3ហ៎ក៏មានកាមវិតកៈណាត្រេះរិះក្នុងកាមព្យាបាទវិតកៈត្រេះរិះក្នុងព្យាបាទវិហិង្សាវិតកៈត្រេះរិះក្នុងវិហិង្សាហ្នឹងអាមជ្ឈាវិតកៈការត្រេះរិះខុសនឹងច្រើនក៏នាំឲ្យកើតនៅមជ្ឈាទិដ្ឋិដែរណាអយោនិសោអមុច្ចនំមិនពិចារណាដោយឧបាយនៃប្រាជ្ញាយល់ទេញោមជួបរឿងអីដឹងរឿងអីមកអត់គិតអត់បានពិចារណា
ធ្វើទុកក្នុងចិត្តដោយឧបាយនៃប្រាជ្ញាទេឬក៏ថាធ្វើទុកក្នុងចិត្តខុសទំនងណាខុសទំនងណាដូចជាសង្ខារធម៌ទាំងឡាយមិនទៀងធ្វើទុកក្នុងចិត្តថាទៀងអញ្ចឹងទៅជាទុកថាជាសុខអញ្ចឹងទៅណារូបទាំងឡាយនឹងឯងជារបស់គួរខ្ពើមយើងថាគួរឲ្យជាទីស្រឡាញ់ពេញចិត្តគួរឲ្យជាទីត្រេកត្រេកតាអាលអញ្ចឹងទៅយល់ទេហ៎អានឹងសតតិការធ្វើទុកក្នុងចិត្តខុសហ៎អឺយ៉ាងខុសអនឹងសឯៀងននាំឲ្យកើតនៅមជ្ឈាទិតតិធេតាហើយដល់ហេតុដែលនាំឲ្យតិធេវិបយុទ្ធវិញมันប្រកបដោយមជ្ឈាទិធេវិញក៏មាន5ដូចគ្នាផ្ទុយពីលើនឹងមកវិញមកណាអតិថជាសយអសយតាណាជាអ្នកមិនមានការយល់ខុសជាអធិស្ឋានគាត់មិនសូវយល់ខុសហេចឹងគាត់ធ្វើអីទៅមិនសូវមានមច្ឆាទិដ្ឋិប្រកបទិដ្ឋិវិបណ្ណពកលៈអសេវនតាជាអ្នកមិនស្រាប់គប់នៅបុគ្គលដែលយល់ខុសយល់ហើយហ៎ណាចឹងបើកុំសបកុំឲ្យសបោមច្ឆាទិដ្ឋិកុំឲ្យមច្ឆាទិដ្ឋិកើតឡើងច្រើនយើងជៀសវាងបុគ្គលដែលយល់ខុសណាសេពគប់តែបុគ្គលអ្នកដែលយល់ត្រូវវិញយល់ហើយញ៉ឹងណាអញ្ចឹងទៅបឲ្យមច្ឆាទិដ្ឋិហ្នឹងមិនកើតសទ្ធម្មសមុខាតាជាអ្នកបែរមុខទៅរកព្រះសទ្ធម្មណាចូលចិត្តធัวចូលចិត្តស្ដាប់ធัวចូលចិត្តរៀនធัวអញ្ចឹងណាចារណាធัวហ្នឹងព្រោះប្រធានសំដែងដើម្បីកំចាត់នៅមច្ឆាទិដ្ឋិហ្នឹងដែលយើងចូលចិត្តធัวស្ដាប់ធัวរៀនធัวទៅក៏ជាហេតុនាំឲ្យมันមានទិដ្ឋិมันមានមច្ឆាទិដ្ឋិទី4អ្នកមច្ឆាវិតកៈពហុលតាជាអ្នកមិនច្រើនដោយមច្ឆាវិតកៈណាដល់ទី5យោនិសោអមុជ្ជនังជាអ្នកមានការពិចារណាដោយឧបាយនៃប្រាជ្ញាយោនិសោមនសិការៈឬក៏ពិចារណាធ្វើទុកក្នុងចិត្តដោយឧបាយត្រូវទំនងត្រូវតាមហេតុតាមសភាវៈពិតយល់ទេញោមតោះណាជាប់កនេះណាលោកម្ចាស់សេវនាអะไรហ្នឹងគឺសំដៅលើសេពគប់លោកទៀនអូសេវនតាការសេពគប់សេពគប់ជាមួយនឹងអីជាមួយនឹងតិដ្តឋិបណ្ណបណ្ណបុគ្គលអសេវនតាអសេវនៈនេះប្រែថាមិនសេពគប់ណាអនេអានអេះបសក្យៈហ្នឹងបដិសេធហ្នឹងណាមិនសេពគប់ជាមួយនឹងបុគ្គលដែលមានមច្ឆាទិដ្ឋិយល់ឃើញអត់អសេវនាតពុទ្ធានបណ្ឌតានិកាសេវនាតោះណាញោមអានឹងហេតុដែលនាំឲ្យទិដ្ឋិវប្រយុទ្ធចឹងញាតិញោមក៏មកសបោមច្ឆាទិដ្ឋិយើងត្រូវសិក្សានេះត្រូវប្រព្រឹត្តតាមហេតុនេះទៅចឹងមច្ឆាទិដ្ឋិរបស់យើងនឹងឯងមិនសបោតែត្បិតតែមិនទាន់បានលះដោយអរិយមគ្គមានសតាជាដើមហ្នឹងក៏ដោយក៏ប៉ុន្តែវាមិនសូវសបោដោយសារវាយើងប្រព្រឹត្តហេតុទាំងឡាយ5នេះណាទី1គឺថាយើងអធិស្ឋានអាហ្នឹងយើងនេះម្បាននេះដោយសារយើងវាជាប់មកចឹងណាណាបើអ្នកមានអធិស្ឋានមានយល់ឃើញខុសក៏យើងចាប់ដើមកែបដាបដារៀនហើយកែបដាបដាចឹងទៅណាហើយក៏បើយើង
ឃើញនៅបុគ្គលនឹងយល់ខុសទៅពីទៅពះច្រើនពេកហ្នឹងកិច្ចចឹងណាណាកំសោកៀកកាត់ចិត្តស្និទ្ធជាមួយគាត់ពេកយល់ទេហ៎ណាតែគេទាញហ្នឹងគេទាញយើងចាំតែគេទាញយទៅកហ្នឹងសោយើងគេទាញបានអូចាំតែគេទាញហានតោដែរហ្នឹងអានអញ្ចឹងគេទាញតោល្មមអញ្ចឹងចទឹងៅយើដងោយរលូនយើងមានតនរឹងមាំហ្នឹងធុជនណាមានតតឹងរងតឹងតនរឹងមាំអីចឹងបានជាកិច្ចតែបើយើងរឹងមាំហើយណាទាញគឺយើងទៅទេយើងច្បាស់លាស់ដោយសោតាអីណាទាញទៅបានណាសោតាគ្មានណាទាញបានទេរដ្ឋធុជនយើងទាញទៅបានចឹងហើយក៏ជៀសទៅណាកុំស្និទ្ធស្នាលណាជាមួយនឹងអ្នកដែលមានមច្ឆាទិដ្ឋិច្រើនពេកហើយទៀតនេះស្ដាប់ធัวខ្ញុំហរិចូលចិត្តស្ដាប់ធัวខ្ញុំណាអឺស្ដាប់ធัวទៅយល់ទៅឃើញណាខុសណាត្រូវហើយមែនទេណាខុសណាត្រូវឃើញរៀនទៅដឹងណាខុសណាត្រូវអញ្ចឹងវាឃើញមច្ឆាទិដ្ឋិនឹងការយល់ខុសក៏លះបាននៅតែសាររៀននឹងដឹងរៀនដឹងហើយអានឹងខុសទេនេះទៅត្រូវហើយអញ្ចឹងទៅណាណាគឺស្ដាប់ហ្នឹងគឺបែរមុខទៅរកព្រះសធម៌ហ្នឹងរៀនផងស្ដាប់ផងអីហ្នឹងណាអឺហើយក៏អីគេនេះមិនច្រើនដល់ជាអ្នកមានកាមអវិតកៈកុំឲ្យតនេពេកញោមថាធ្វើការធ្វើទៅបើថាមានពេលកុំតនេពេករៀនធម៌ទៅទិញធម៌វិញណាចិត្តយើងវាអត់ណោអត់ស្ងៀមទេតែតនេហ្នឹងវាគិតទៅរករឿងកាមហ្នឹងឯងមែនទេគិតរឿងស្តីសុខស្រួលអីហ្នឹងឯងគិតរឿងរបស់ឆ្ងាញ់របស់អីហ្នឹងឯងយល់អត់ទេណាអញ្ចឹងក៏មកតនេពេកមើលតែអត់មានការងារអីទាញសុភោធម៌មកអានមកស្ដាប់ធម៌ទៅមិនទិញធម៌ទៅយល់ទេណាណាកុំឲ្យតនេតែតនេហ្នឹងចេះតែគិតព្រះបរោះព្រះបរោះយល់ទេណាណាតែតនេចាពេកពីតតិកតថាអរគុណចាឯណាញ៉ាទី2អាទី2ទៀតទី2តតថាវបអតិពីតិពេតិទេវបដល់លើណាតិទេតាវត្តអេអអានឹងគេធ្វើគេលុបចាញ់មួយគេលុបចាញ់មួយទាំងអត់មិនតិទេនៅតិថាហ្នឹងគេលុបស្រាក់ចាញ់មួយអលុបស្រាក់ចាញ់មួយទៅបាត់អស់ស្រាក់មួយតាយ៉ាងនេះគឺដើម្បីមានយោនិសោមនសិការៈមានការគិតត្រូវធ្វើទុកក្នុងចិត្តត្រូវតើតើយើងរៀនមែនអត់ទេញ៉ោតែមានទៀតបើយើងអត់សូវមានការចេះដឹងសូយើងគិតមិនបានត្រូវមែនណាបងតាមទៅគំនិតរបស់យើងហ្នឹងហើយគំនិតរបស់យើងហ្នឹងមានអីយកមកផ្ទៀងផ្ទាត់ណាយើងហ្នឹងវាសម្បូរដោយលោភៈសម្បូរដោយមោហៈហ្នឹងមានអីមកផ្ទៀងផ្ទាត់ដើម្បីថាត្រូវឬមិនត្រូវអញ្ចឹងតើតើយើងសិក្សាឲ្យបានច្រើនយល់ទេយ៉ងសិក្សាព្រះវិប្រកសិក្សាអភិធម្មផងសិក្សាប្រសូតផងសិក្សាព្រះវិន័យផងយល់ទេយ៉ងមានសិក្សាតែអភិធម្មសុទ្ធទេណាអភិធម្មសុទ្ធអាចទៅមជ្ឈាទិដ្ឋិបានណាយល់តែថាអ្នករៀនអភិធម្មសុទ្ធនឹងមិនចេះវិន័យមិនចេះប្រសូតអាចមជ្ឈាទិដ្ឋិបានណាដោយរឿងឯគេរឿងអរិទ្ធវិខុណាយល់ទេញោមរឿងអរិទ្ធវិខុនោះលោកចេះអភិធម្មនឹងឯងលោករៀនអភិធម្មនឹងតែដល់រៀនអភិធម្មទៅដូចខ្ញុំលីលើកឡើងអញ្ចឹងខ្ញុំលីថាវាគ្រាន់តែស្អីគេផាសៈតែគ្រាន់តែផាសៈប៉ះតុបតែមានស្រីមានប្រុសមកពីណាណាមានលោកមានប្រសក់មកពីណាមានប្រុសមានស្រីណាផាសៈហ្នឹង
ណាអញ្ចឹងទៅការប្រព្រឹត្តមេថុនវាមានអីខុសអាវាមានអីរារាំងកុសលធម៌វាអត់ទេយល់ខុសបដ ாய் ច្បាស់អភិធម្មពេកអភិធម្មពេកទៅបដ ாய் ទៅមច្ឆាទិដ្ឋិយល់ទេយល់អញ្ចឹងយើងត្រូវរៀនឲ្យបានច្រើនតើណាណាគ្នាទៀតវិន័យក៏រៀនបែបវិន័យបសោតក៏រៀនបែបបសោតអញ្ចឹងទៅយើងរៀនពុទ្ធវចនៈហ្នឹងកន្លែងណាយើងត្រូវតែរៀនអឺច្រើនឥឡូវយើងចប់ហើយនេះចូលមេរៀនថ្មីឯណាហេតុដែលនាំឲ្យកើតអសង្ខារិកៈក្នុងលោភៈមូលចិត្ត8ដួងយើងមានអសង្ខារិកៈចិត្តឯមានមាន4 4ណាហើយក្នុងកាមាវចរៈសោភណៈ24មានសង្ខារិកៈឯអមានអសង្ខារិកៈឯមាន4មទៀាតនមានទី24 24អឺមហាកុសក៏លមានមហាកុសលមានអសង្ខារិកៈ4ណាទូវិញមហាកសមលហា4វិបាក12 4មហ4ាកិរិយា4 4 4 12យ៉ាង12មែនណាហើយ12បូកជាមួយនឹងអកុសល5មកបានមកទាំងអស់12 27 27 12បូកនឹង5 27អញ្ចឹងអានេះហៅថាអសង្ខារិកអសង្ខារិកចិត្តមាននេះ17ឯង12បូក5បានតែ7ដែរលោកចាអត់17 17មក27 15 17អញ្ចឹងមានប៉ុណ្ណឹងហើយអសង្ខារិកមានប៉ុណ្ណឹងហើយមានអីលើសហ្នឹងមែនមានអត់មានទេផ្សេងទៀតញោមមើលចិត្តណាទៀតដែលមានឈ្មោះអសង្ខារិកទៀតអត់មានទេក្រៅពីហ្នឹងលែងមានអសង្ខារិកសសង្ខារិកយល់ទេតោះអញ្ចឹងហេតុដែលនាំឲ្យកើតអសង្ខារិកនឹងមាន6មាន6អសង្ខារិកប្រែថាចិត្តអីគេញោមចិត្តអីគេជាអសង្ខារិកចិត្តដែលមានកម្លាំងដោយខ្លួនឯងចិត្តដែលឃ្លាវខ្លាមានកម្លាំងដោយខ្លួនដោយខ្លួនឯងណាណាដែលយើងប្រែថាមិនមានការបបួលដឹកនាំអញ្ចឹងហេតុដែលនាំឲ្យកើតចិត្តដែលឃ្លាវខ្លាអញ្ចឹងណាមិនចាំបាច់ការបបួលដឹកនាំធ្វើអីឃ្លាវខ្លាឃ្លាវខ្លាមានកម្លាំងអញ្ចឹងវាមានហេតុនាំឲ្យសបោដល់ចិត្តហ្នឹងហេតុនឹងមាន6អីខ្លះគឺបដិសន្ធិដោយអសង្ខារិកចិត្តព្រោះអសង្ខារិកកម្មក្នុងមហាកុសលក្នុងមហាកុសល8មានអសង្ខារិកប៉ុន្មានមហាកុសល8អសង្ខារិក4មែនទេបួនដល់កម្មអញ្ចឹងអានេះជាតួកម្មមែនទេកុសលជាតួកម្មមែនអត់ទេគឺកុសលមេកម្មហើយដល់ពេលវាឲ្យផលមកជាមហាវិបាកមែនអត់មហាវិបាកមហាវិបាកអញ្ចឹងបើចិត្តកម្មរបស់វាជាអសង្ខារិកអញ្ចឹងវិបាករបស់វាផលរបស់វាក៏អសង្ខារិកអសង្ខសង្ខាារិកអញ្ចឹងនឹងបុគ្គលណាដែលបដិសន្ធិមកកើតមកដោយចិត្តដែលជាអសង្ខារិកនឹងព្រោះមានអសង្ខារិកកម្មកុសលកម្មជាខាងដើមនឹងឯងទៅធ្វើឲ្យបច្ចុប្បន្នជាតិនឹងឯងសម្បូរដោយអសង្ខារិកចិត្តយល់ទេហ៎តើណាបាទបើផ្នែកអកុសលវិញដូចគ្នាណាណាអកុសលវិញដូចគ្នាតែនេះយើងនិយាយពីផ្នែកកុសលស្រួលស្រួលគិតព្រោះមហាកុសលវាមានអសង្ខារិកដែរអញ្ចឹងដល់ពេលឲ្យផលជាវិបាកមកក៏ជាអសង្ខារិកដូចគ្នា
ចឹងក្នុងអសង្ខារិកវិបាក4នឹងឯងមានឌួងណាមួយដែលយើងកើតមកយើងទាំងអស់គ្នាកើតមកដោយឌួងណាឌួងណាមួយឃើញហ៎ឌួងណាមួយហើយដល់ពេលយើងកើតមកនឹងឯងដោយឌួងនឹងឯងចិត្តនឹងឯងគេហៅថាបដិសន្ធិដោយអសង្ខារិកចិត្តយល់ទេហ៎ណាដែលយើងកើតមកបដិសន្ធិមកណាណាដល់ពេលអញ្ចឹងទៅជាតិបច្ចុប្បន្នយើងនឹងឯងធ្វើអីធ្វើអីនឹងសម្បូរដោយចិត្តជាអសង្ខារិកអសង្ខារិកធ្វើអីហ្នឹងគឺថាមានកម្លាំងក្លៀវក្លៀវក្លាមិនញញើតញញើមទេមិនរួញរាទេយល់ហើយញោមណាក្នុងលោកបច្ចុប្បន្ននេះញោមឃើញអ្នកខ្លះតន្តគេបបួលទៅគេថាបានធ្វើមែនអត់ណាអ្នកខ្លះអត់ទេមិនបាច់ចាំគេថាមិនបាច់ចាំគេបបួលធ្វើអីតែចង់ធ្វើធ្វើខ្លួនឯងទោះបីគេបបួលក៏ដោយមិនបបួលក៏ដោយធ្វើខ្លួនឯងព្រឹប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 យល់ហើយហ្នឹងណាចឹងយើងឃើញក្នុងលោកយើងក្នុងការរស់នៅរបស់យើងយើងជួបមនុស្សខ្លះចេះខ្លះចោះនឹងមកពីអីមកពីការបដិសន្ធិមកវាជាប់មកហើយទី2គឺរាងកាយរឹងមាំយល់ហើយហ្នឹងរាងកាយរឹងមាំមានកម្លាំងមិនសូវមានជំងឺមិនសូវមានអីហ្នឹងតែហ្នឹងមែនទេកយល់ទេដល់រាងកាយរឹងមាំចិត្តហ្នឹងក៏វាឃ្លាវលៀវខ្លាដែរណាដល់រាងកាយទ្រុឌទ្រោមទៅល្ងាក់ល្ងក់ឈឺណាប្រាំត្រែងរ៉ាំរ៉ៃយ៉ាងទៅហើយស្គាំងស្គមកលាំងកាហែងមិនមានយ៉ាងទៅណាអាហ្នឹងក៏ធ្វើឲ្យចិត្តហ្នឹងជាទន់ខ្សោយដែរតែផ្ទុយទៅវិញអ្នកដែលមានរាងកាយរឹងមាំកម្លាំងកំហែងមិនសូវមានជំងឺឈឺអីហ្នឹងក៏វាធ្វើឲ្យចិត្តហ្នឹងឃ្លាវលៀវខ្លាដែរយល់ទេហ៎ណាតាមហេតុសំផលទេខ្ញុំត្រូវហ្នឹងចាណាមត្រឹមចាអូការពិតណាមែនណាដល់ពេលយើងឈឺយើងអត់ចង់ធ្វើកាអីន់ទេតែមានហេតុមានបច្ច័យខាងដើមមកចឹងពេលដែលយើងឈឺយើងអត់ចង់ធ្វើអីទេមែនណាពេលយើងស្រួលខ្លួនឬក៏យើងពិបាកក្នុងខ្លួនអត់ចង់ធ្វើអីទេអាហ្នឹងអញ្ចឹងការពិតរឿងពិតហ្នឹងអញ្ចឹងអទី3គឺសេចក្តីមិនអើពើសភាពត្រជាក់ក្តៅណាបានន័យថាមនុស្សហ្នឹងគឺគាត់ក្តៅក៏គាត់ប្រកែទ្រាំត្រជាក់ក៏គាត់ប្រកែទ្រាំយល់អត់ណតើមកមើលណាបើក្តៅក៏នៅតែធ្វើមិនរួញរាអាត្រជាក់ហ្នឹងក៏នៅតែធ្វើមិនរួញរាអញ្ចឹងហើយទើបចិត្តរបស់គាត់នឹងអាចជាអសង្ខារអសង្ខារយល់ទេហ៎ឃ្លាវខ្លាមិនខ្លាចក្តៅមិនខ្លាចត្រត្រជាក់យល់ទេបើជាក់ក៏ធ្វើក្តៅក៏ធ្វើយ៉ាងណាបាទអរអ្នកខ្លះអត់ទេអ្នកខ្លះត្រជាក់ខ្ជិលក្តៅខ្ជិលណាបាទខ្លាចក្តៅណាខ្លាចក្តៅខ្លាចត្រជាក់ឬថាចាញ់ក្តៅចាញ់ត្រជាក់ខ្ជិលចៅក្តៅខ្ជិលត្រជាក់ខ្ជិលដល់ទី4មានសភាពជឿជាក់ទៅនឹងកម្មផលរបស់សេចក្តីប្រឹងប្រែងគឺវិរិយៈឃើញទេទី4ជឿថាការងារដែលគាត់ធ្វើហ្នឹងវាមានផលយល់អត់ទេជឿថាវាឲ្យផលឲ្យវាហុចផុយផលឲ្យអញ្ចឹងអាការប្រឹងប្រែងព្យាយាមរបស់គាត់វាអត់មានមិនមែនអត់ប្រយោជន៍ទេយល់ទេវាមានផលវាហុចផលឲ្យដល់ពេលយើងជឿជាក់អញ្ចឹងធ្វើកិច្ចការងារហ្នឹងដោយជាអសង្ខារិកមានកម្លាំងហ្នឹងមានតើណា
បងដោយកសិករអីគាត់ព្យាយាមណាគាត់នៅហាលថ្ងៃគាត់ដកគាត់ស្ទូងណាវោះវល់ល្ងាចហាលក្តៅក៏ធ្វើភ្លៀងក៏ធ្វើគាត់ព្យាយាមណាព្រោះគាត់ជឿលើផលគាត់ជឿថាម៉េចគាត់ជឿថាគាត់ប្រខំប្រឹងប្រែងធ្វើអញ្ចឹងគាត់នឹងទទួលបានផលគឺស្រូវបានស្រូវមកវិញមែនអត់ញ៉ងណាយល់ទេហើយដោយញាតិញោមអញ្ចឹងខំធ្វើការថ្ងៃផងយប់ខ្លងថែមម៉ោងខ្លះចុះប្រជុំផងអីផងវេទនាចង់ងាប់អីបានចង់ធ្វើវាបានផលបានលុយមកវិញបានប្រាក់ខែមកវិញបានអីមកវិញយល់ទេញ៉ងតោះនេះបានផលទេញោមលីវហត់នឿយរាល់ថ្ងៃទោះតែចង់ធ្វើទេពេលខ្លះក៏មិនសូវចង់ដែរមែនទេតែពិចារណាឃើញដល់ផលរបស់វាមែនទេញោមមកវាបានផលមកវិញហើយញោមកងវិច្ចឯងចង្កើគេហៅថតស្មើណាក៏ប្រត់ប្រត់ទៅសួរអីដឹងថាបានផលជឿជាក់ថាបានផលមែនទេណានឹងការងារចររឿងកុសលយើងធ្វើកុសលវិញក៏យើងជឿជាក់លើផលដែរបាទដឹងច្បាស់ថាយើងធ្វើកុសលធ្វើបុណ្យនឹងបានផលដែរណាស់បាទបាទដល់ដឹងច្បាស់ចឹងចាំបាច់ណាគេអូសហ្នឹងចាំបាច់ណាគេអូសគេទាញហ្នឹងណាគ្រាន់តែប្រាប់តបុណ្យហ្នឹងចិត្តនឹងជ្រះថ្លាបាទហើយមករួចក្តីមិនរួចក្តីនឹងជ្រះថ្លាអនុមោទនាសប្បាយបាទយល់អត់ទេព្រោះដឹងថាការធ្វើនឹងឯងវាជាកុសលវាហុចផលមកឲ្យយល់ទេញាតិញោមឯណាញោមសុំច្បាប់ឯងតើនៅបានចូលរៀនគេដែរពីណាពីណាញោមខ្ញុំវឿនឆៃវឿនតាអ្នកតាទេទី5ជាអ្នកប្រព្រឹត្តជាប្រចាំនៅកិច្ចការដែលខ្លួនធ្វើរាល់ថ្ងៃណាលឿនដែរញោមលឿនលឺតើលឿបនងចាបងមិញវាលត់ speaker វាអត់អា microphone វាលត់មកណតមួយទៀតហើយតែមិនតេញផងចឹងយល់ហើយញោមចឹងទី5និយាយវាអីមិញគឺជាបងទៅធ្វើរកថ្ងៃបងចឹងកិច្ចការដែលយើងធ្វើហើយរាល់ថ្ងៃហើយយើងខ្ជិលបាននេះដូចញាតិញោមស្រីស្រីអីចូលផ្ទះបាយដាំបាយធ្វើម្ហូបលាងចានអីខ្ជិលបាននេះមិនអូទេខ្ជិលមិនកើតមែនទេចាំបាច់ណាគេដេញមែនទេចាំបាច់ណាគេរុញបើការងារខ្លួនឯងប្រចាំថ្ងៃហើយមែនទេខ្ញុំធ្វើញោមកងវិច្ចអីថតរត់ថតការងារប្រចាំថ្ងៃហ្នឹងណាញោម
ly huông nhôm thà ri ấy pê đấy ta cái háo chả bơm mình chả ca nghiệp dương chả ca nghiệp 100 ngày chờ mày anh chẳng dương bị cha na ca nghiệp 100 ngày vào dương thế thôi mày dương rồi nhờ rìa cả thế chẳng chẳng ca nghiệp để dương thừa 100 kru bari nhôm tu chỉ pê ó pê lòng à kru bari này đó vừa càng nghĩa ở à, tì vào mũi cứ chỉ nhẹ che là mồm chỉ mũi nó ụt tụ nó ô chuẩn à cái đau còn là mồm mà thì chuyện còn là mồm này nhầm cái đau còn là mồm trom ban à thì chuyện còn là mồm trom ban ở đây thì này nhầm hay nó ô chuẩn chạy cả ban stir cả ban mình chạy cả ban nấu được thừa cả ban giờ lấy nhầm còn này bờ nè nè na là mô bò thì phô bố ai hôm chả ăn đấy ngày nay chưa đó chưa thử ấy hôm chả ăn phong chẳng đó môi tiết đòi hôm chả ăn về cho bố anh chả ăn về chứ chưa thử chăm sóc thì chứ tại ní cứ ở đây cứ là chuyện nè là mồm chỉ mùi năng phổ chuẩn là ban tràn của ban tích của ban là mồm của ban ụ tụ nên cái đau của ban thì chịa của ban hiểu lấy nhớ nắng bờ này ọt thôn chè là mồm chẳng bán cứ chặt nắng vía thôi cái càng gì ấy chia chết đây miền cấm làng này liều khla hay giờ lấy nhớ Cana lông cha cana ờ tiền ờ tại tông chỉ mỗi nâng lệ khăn tại mỗi nâng mình đầm rỡ to tại cướp của mỗi nâng rưỡi mươi cô không chậm nào của mỗi nâng chỉ hai tiền tại ờ nó mới à tông khăn nè không chấm non nó chia hai nào anh nông na này mùi tới vì ai miền tầng bộ mũi của bạn này ai miền trơn của bạn đôi nhà khác và đây sân thị đòi ạ à sang khai đi rực nâng phó ngay cột màu cột sọc so hiệp lò tiết ngay cột chìm mà nư và cái thôn trom nâng cái đào tiết ở dân tất á rồi bây giờ này chẳng nông hai tầng on nâng hai na này mùi của bạn này nhớ lấy nhớ mình chăm bạch cục tầng bộ mũi tì nhớ bạn á Nè tiền học con ờ tiền nè đó chấm pua hai cơ này sắc sang khà rực vĩnh có bảy đấng đời nấy tối tôi nhờ cho tôi tập mà quên mà này hai đời nó mà này cơ sắc sang khà rực vĩnh và đi sân thị đói sắc sang khà thì cả chất pro sắc sang khà thì cả cam tôi mà quên mà miền riêng cai mình rừng mòm chẳng tao chư trào này chẳng tao say tiệt này mình miền đây ọt thôn chẳng buộc đau nâng thì chịa chẳng tao ai tiệt mình chưa lơ phò ca nghe để khuôn anh thơ chân tới nhé đây tiệt mình men chỉ cái ca để thơ 100 ngày chân tới tôi mà chuyện nè đây mình che là mồm nâng cái đau nâng cái chuyện nâng phô chuẩn á à cái đau nó tha cái đau về cái chuyện nó tha thì chuyện về nhé ở phô chuẩn nó chả tha chả về cho mình chả tích tha tích về chứ giờ lấy nhá tôi mà với máu chia chặt đấy mình miền cầm lắng chặt đã miền cầm lắng sói chia sạ sang khari sa sang kha đi chạy giờ lấy nhớ còn ngày nay mò tràn với nhà mình tu vừa đi ăn ba hôm bao mò cho riêng tràn với bà thưa bà bảo ăn khơi nhom hay chưa này ăn ba bao mình nhom hay nhà chỗ hay nhà chỗ nhom phần lá ở chỗ nhom chân thí ở chỗ ý ở tròn này ta chẳng trong nhóm phía ấy trong nhóm phía chỗ tròn chẳng
thành ណាphốគ្នាទីចូលឃើញច្រើនស្រីមួយងំឡងទីមួយស្រីមួយទៀតអញ្ញំសរំញ្ញំសរំឃើញអត់ឮមកនេះញ្ញំសាប់ភឿនចូលបានញ្ញំសរំសូមច្បខ្ាញប់ុបំានសឡងឃើញសំច្បាស់គុណចាកណាចូលពីរអ្នកលោកចាគេចូលពីអ្នកខាងមួយភ័ក្រចូលពីអ្នកប្តីពីរអ្នកគ្រួសារអូត្រូវហើយចាកណវាត្តនោះបីអារៀនទាំងពីរអ្នកទៅឲ្យទឹកធិស្របគ្នាមកទឹកធិផ្ទុយគ្នាបាក់រស់កណបាាក់លោកចាតើតាទៀតភាពផ្លែកគ្នារវាងសមមនុស្សហើយនឹងអូពេអូពេខានេះយើងរៀនរួចតាអបណ្ណកលើកយល់កលឹះបន្តិចបន្តិចយ៉ាងនេះដឹងមั้ยក្នុងកាមាវចរៈភូមិកាមាវចរៈភូមិមានចិត្តមិនដួងអា4ទៀតណា54ហ្នឹងបួនណាសមនស្សហកតចិត្តយ៉ាងក្នុង54ហ្នឹងមានសមនស្សហកតចិត្តមិនគិតមើលហ្នឹងមានមានសំណុះ818 8ដល់10 1012បូកជាមួយនឹង4បកដល់8អពពិសា32ហើយនឹងសំណុះ18ក្នុងកាមាវចរៈបាទយើងបូកមក12ទៀត20ក្នុងអកុសល12អត់ទេមែនទេអត់មានសងអត់មានសងមនុស្សអត់មានទៀតមាន4អត់មាន4ក្នុងវិបាកបាហេតុកវិក្បនាុកងអ2ហេតុកៈមានមែនពីរទៀតមាន2នៅក្នុងសងកុសលវិបាក1អសនៈចិត្ត1មែនទេអកសណតាុកៈក្នុង1ហើយនៅក្នុងកាសមមាណវចរៈសវនៈមាន1012បាទ2អានមែនមិញមែន420ទៀតហើយគាត់ឯងណាមើល12បូកជាមួយនឹង4 16ដែរ16បូក2 18ដែរ18ទៀត18 18 18ណ៎អញ្ចឹង18នេះជាស18មទនុៀស្សតអូ18 18នេះសមនុស្សមែនសាមសមនុស្សសាមពីរអពេខាយើងមើលក្នុងអកុសលចិត្តមានអពេខាមានអកុសលមានទៀតបួនអូបួនក្មនុកងជាអមួកយុសនឹងលថាមានទេអកុសមលានពីរសមមនុស្សកណាអសុំទោសក្នុងអអូកុសលពីរចិត្តអមាីន10មានអពេខានៅក្នុង4បោលោនៅភៈក្នុងបលួោកនជា4នៅក្នុងមោហៈ2វា6មហៈពីរអកុអូសលក្នុងហេ12តុទៀកតម្មអូចប់បូកអានឹងមានមក6មែនទេ6ក្នុងអហេតុកៈមានមានពេខដាប់8ដប4នៅសល់14ទេក្នុងអហេតុកៈដប់សល់1414ណា14ដកទុក្ខដប់សហ14កត1សុខសហកត1ដប់1សសល់មមននុុស្ស្សស2កណាយើងទេសល់14ហើយនៅក្នុងសោភណៈកាមមវចរៈសោភណៈ12ត12ើទៀតកាមេត្រា12អូមានមាន32ទៀតអ32អញ្ចឹងតំណងយើងលុះថាម៉េចថានេះក្នុងកាមវចរៈភូមិសមនស្សសហកតចិត្តមានកម្លាំងខ្លាំងជាងអពេខាសហកតចិត្តយល់ទេហ៎អញ្ចឹងចិត្តដែលជាសមនស្សនេះមានកម្លាំងខ្លាំងជាងចិត្តជាអពេខាអានេះក្នុងក្របខណ្ឌកាមណាញោមនិយាយទៅរឿង
ចិត្តដែលនៅក្នុងកាមភូមិទេអូតែក្នុងមហកតៈចិត្តវិញនិងលោកុត្តរចិត្តឧបេក្ខាមានកម្លាំងខ្លាំងជាងវិញយល់ទេអ្ហ៎ដល់ណាឧទាហរណ៍ថាយើងធ្វើបុណ្យយ៉ាងឧទាហរណ៍ក្នុងមហាកុសលយើងធ្វើបុណ្យដែលយើងធ្វើបុណ្យមួយយើងធ្វើបុណ្យដោយសប្បាយរីករាយចេញវិចិត្រសប្បាយរំភើបអាមួយទៀតយើងធ្វើដែរប៉ុន្តែធ្វើធម្មតាធម្មតាឧបេក្ខាអញ្ចឹងយើងអាចពិចារណាបានអញ្ចឹងអាធ្វើដោយសប្បាយរីករាយពេញចិត្តហ្នឹងហើយនឹងធ្វើដោយចិត្តធម្មតាធម្មតានេះណាដែលខ្លាំងជាងសប្បបាយបាទធ្វើដោយការសប្បាយរីករាយពេញចិត្តនេះវាមានកម្លាំងខ្លាំងលេជចាធ្លងោជាងបាទដល់មហាកុសលដែលប្រតឧបេក្ខាធម្មតាធម្មតានេះវាមានកម្លាំងខ្សោយសោជាងយល់ទេណាហើយក្នុងអកុសលដូចគ្នាចឹងដែរក្នុងលោភៈដូចគ្នាដែរលោភៈដែលជាសោមនស្សមានកម្លាំងខ្លាំងជាងលោភៈដែលជាឧបេក្ខាយល់ទេញោមណាហើយដល់ពេលនៅក្នុងមហកតៈមហកតៈរាប់ចាប់ពីណាចិត្តណាខ្លះហៅមហកតៈរូបាលកុសលឡចិត្តនឹងអអរូបិនណារូបរូបាវចរៈ15អរូបាវចរៈ10រូបពីរូ12បាវចរៈកុសលអើហើយក្នុងលោកុត្តរៈយើងរាប់រូយកពីបខាាមកលោពកុីត្តរៈបតាតយណាលោកុត្តរៈគឺមគ្គ20លោកកត្រៈចិត្តបាយផល20រាប់ពិសាខ្ញុំរាប់ពិសាបានលើសដា20រាប់មពិានសាបានយើងចែករោសោមនស្សនឹងអពេខាកើតយល់ទេបើយើងរាប់យក8យើងអាចចែករោចិត្តណាជាសោមនស្សចិត្តណាជាអពេខាបានទេដល់អញ្ចឹងមហាកតៈហេតុអីបាននៅក្នុងមហាកតៈនឹងអពេខាមានកម្លាំងខ្លាំងជាងវិញពីព្រោះអពេខាជាចិត្តដែលវាស្ងប់ខ្លាំងស្ងប់ល្អជាងយល់ទេញ៉ោតើណាដែរព្រោះតែកាលណាដែលយើងនិយាយពីមហាកតៈគឺយើងនិយាយពីរឿងស្ងប់មែនអត់ណាឈានណាថ្នាក់ឈាននឹងនិយាយពីរឿងស្ងប់អញ្ចឹងជាឧបេក្ខាស្ងប់ល្អជាងហ្នឹងអត់ជាងឧបេក្ខានឹងវាស្ងប់ល្អជាងវានឹងជាងអាហ្នឹងនិយាយក្នុងក្របខណ្ឌមហាកតៈអញ្ចឹងឧបេក្ខាវាមានកម្លាំងខ្លាំងជាងខ្លាំងខ្លាំងយល់ជាងហើយនឹងលោកុត្តរៈក៏ដូចតែមហាកតៈដែរយល់ទេបាទវាក្នុងន័យហ្នឹងចឹងហើយបើយើងនិយាយតាមកាមតាមអសាភមពគឺជាងជាសងោមនស្សមានកម្លាំងខ្លាំងជាងបើយើងនិយាយក្នុងក្របខណ្ឌមហាកតៈនិងលោកុត្តរៈគឺឧបេក្ខាមានកម្លាំងឡើងខ្លជាំងាងយើងមើលក្នុងក្នុងរូបាវចរៈឧទរូបាវចរៈ5អញ្ចឹងរូបា5អញ្ចឹងពីឈានទី1ដល់ឈានទី4มันសោមនស្សមែនអត់ណាដល់ទី5នេះបានឧបេអុបេខាចឹងទី5នេះវាប្រណិតជាងហ៎ប្រណិតជាងប្រណិតជាងស្ងប់ជប្ារងមែណនិតជាងចឹងហើយបានលោកបាយចែកចឹងយើងក៏និយាយទូទៅថាតើសោមនស្សនឹងឧបេខាចិត្តតើចិត្តណាមានកម្លាំងខ្លាំងជាងយើងក៏និយាយសរុបចឹងណានិយាយសរុបចឹងអត់បានទេយើងនិយាយបែងចែកតាមភូមិបើយើងនិយាយក្នុងក្របខណ្ឌកាមគឺសោមនស្សខ្លាំងជាងហើយបើនិយាយក្នុងក្របខណ្ឌលោកុត្តរៈហើយនិងមហាកតៈគឺឧបេក្ខាមានកម្លាំងខ្លាំងជាងយល់ទេញ៉ោញោមសៀមរាបផ្លែកសុផារី
ខ្ញុំតែមើលបានឆ្លើយបានខ្ញុំមើលតាម live ខ្ញុំចូល Zoom ខ្ញុំចូល Zoom បានឆ្លើយបានទាខ្ញញុចំូល Zoom ទេទាញគេឯកា Zoom តើណាគាត់ចូលខ្លួនឯងទាញមកចូល Zoom Zoom ទាញអត់ចូលខ្ញុំតរៀនប្រើ Zoom ហ្នឹងខ្ញុំសួរណាគេចេះសួរ Zoom ហ្នឹងចូល Zoom មកជែកគ្នាបានខ្ញុំខ្ញុំចឹងហ្នឹងខ្ញុំភ័យច្រើនណាគាត់ comment ចង់ជជែកចង់ចូលចង់ជជែកចង់រៀនប៉ុន្តែអត់បានចេះទៅក៏អត់តើសួរគេឯងខ្ញុំសួរកូនចៅណាគេចេះតោះចឹងយល់ទេខ្ញុំទាំងអស់គ្នាប៉ុណ្ណឹងអឺចប់មួយទៀតចូលមួយទៀតចប់មួយចូលមួយចប់មួយចូលមួយសួរសិនខ្ញុំមានចម្ងល់អីអត់ទេតន់អត់ទេតែស្មាតទៅទៅមុខបងចន្ទធូចូលឡើយបងចន្ទធូសូមមើលខ្ញុំធូបងចន្ទធូចូលប៉ុន្តែបងបើកឡានបានតែស្ដាប់ទេថ្ងៃនេះសុភ័ក្រអរអូបាទអញ្ចឹងបងតន់នេះនៅការពន្យល់អធិប្បាយលម្អិតអំពីកម្លាំងរបស់ចិត្តដែលវាធ្វើកិច្ចប្រហែលជាបងត្រូវស្ដាប់បន្ថែមនៅថ្ងៃស្អែកយាយព្រោះថ្ងៃនេះចែកបែកចែកអារម្មណ៍អូនសុំទោសកណាទៀតរមចិត្តពីរចាំមចិើត្លតឡើបងែវិកញហើយចាំពីររៀបសំណួរនេះហៅចិត្តបែកជាគពៀីរនេះតោះខ្ញុំសៃទៀវខ្ញុំ iPad ដាក់ត iPad សៃទតៀាវមផ្លូវណែតាមផ្លូវមានតាមផ្លូវមានសេវាខ្លះអត់សេវាខ្លះទៀនអញ្ចឹងវាមានកន្លែងដាច់មានកន្លែងមានទៀនចាស់អូខ្ញុំចាំមើល live ឡើងវិញចុះខ្ញុំណាទៀតបាយនេះដាក់ម៉ងប៉ុនណារ៉ូអូខ្ញុំមកថ្ងៃមិញមែនទេខ្ញុំសៀមរាបឯងម៉ងអប្៉ុនអត់ណារ៉ូតែកូនខ្ញុំຕ້ອງចូលរៀនបាន2ថ្ងៃបងហ្នឹងអីចូលស្ដាប់សិនខ្ញុំសុផាន់ណាអូខ្ញុំផាន់ណាសៀមរាបចូលបានដែរខ្ញុំសុផាន់ណាខ្ញុំសុផារីនេះគាត់ចង់ចូលចូលអត់បានខ្ញុំសៅអភូឿនម៉េចខ្ញុំល្ងឹតបាត់ដៃគូខ្ញុំសរំខ្ញុំសៅភឿនលឺអត់មហាអតចិត្តទៅលោកអរគុណចាស់នេះមហកូនចាំចិត្តស្ងប់ទៅគុណចាស់ថាម៉េចទេស្មានស្ដាប់អសវ៉ាខ្ញុំលឺឡងមហាអតចិត្តទៅលោកចិត្តយើងស្ងប់ទៅគុណចាស់មហាកតៈហ្នឹងប្រហែលជាចិត្តដែលដល់នូវសភាពជាធំគឺបានដល់ឈានឈានចិត្តណាឈានចិត្តហ្នឹងវាខ្ពស់ជាងកាមាវចរៈចិត្តយើងយើងរាល់ថ្ងៃនៅក្នុងកាមាវចរៈចិត្តណាយើងអត់ដែលបានចូលឈានចិត្តទេណាឈានចិត្តហ្នឹងដូចជាតាបោះឬក៏អ្នកបួសអីលោកចម្រើនកម្មដ្ឋានចម្រើនសមថៈអីក្នុងព្រៃក្នុងអីម្នាក់ឯងស្ងប់ស្ងាត់ទៅលោកបានដល់នូវចិត្តដែលជាឈានចិត្តហ្នឹងស្ងប់អជាចិត្តបងផ្លាក់ផ្លៃសុផារីគាត់ថាស៊ូមគាត់អត់ធ្វើការឲ្យទេអត់ដឹងថាហេតុអ្វីអាប់កំដេពុតងចាំជថាួបវាឲ្យអាប់ដេតអាប់ដេតសិនអាអប់ដេតសព្រលមថាប្រចាំនេះព្យាយាមបងតែហេតុបច្ច័យដល់ព្រមបានខ្ញប៉ុុំន្អតាប់ែដេតស៊ូមសិនណាប្រហែលជាគាត់តែបានអាប់ដេត
À, chẳng rồi toán có xung quanh ra cần ra tụ sập ấy, ấy. á. À, toán á, tầm một thì chết. Nhưng lời tam xa có được mà xanh không ạ? Thiệp miên cầm lăng này so mà nó xa hạ các ta chất nông cao màu và chất ạ. À, mà nhìn dây cô là nhóm này. Nhóm này. Nên dây, lời thiệp. Nè, nên dây cô tích. Đó bè nên dùng dây bức đà. Mạch bàn viên mình cầm lăng khoan. Nhóm này, dùng mới. Lục, bây giờ lời và thèm, bức đà thèm tích chất. À, tí bài tí. Là rôl ca nghe tầng lá chia ca mà và chả ca mà và chả nó cổ xo là ạ của xo lắm á dường phơi cái ca nghe chia cổ xo chật chia cổ xo chật chia ạ của xo nó trong ca mà và chả chả nó to tệ đất nôm đòi sự đầy sập bài rì rì nhá nó tớp cách ca nụ anh ban xâm rạch nhớ lấy nhớ phía chả nó mình tầng ngó nó chẳng phía chả nó to dường bình chật sập bài rì rì tớ và cái ca để dường nghe để dường thua nó vía vì xâm rạch vô bán nhóm chân ở đấy ồ Cái tự này dưng quên chất dưng sập bay nâng thưa dưng quên chất nâng thưa hơi dưng thưa hơi dị dị quên chất ở nâng bàn vía cái ca nghe nó vía nè sập rạch tờ bàn nó chả nó vô tha bờ dương sầm lần mơ tàu lơ ca oi phò vinh nó tiệt tông nâng cầm đó nó tiệt tông nâng phò vào vía vì oi phò vinh mạnh Atthakatha, không Atthakatha nâng đầy ca tầng lái, លោក សម្តែង បង្ហាញ ពី ការ បដិសន្ធិ របស់ ព្រះ ពោធិសត្វ ព្រះ បរម ពោធិសត្វ នៃ យើង ដែល ព្រះ អង្គ តន បាន ត្រាស់ ដឹង នេះ គេ ហៅ ថា ពោធិសត្វ ពេល ដែល ព្រះ អង្គ ចាប់ ពី ព្រះ អង្គ ប្រសូត រហូត ដល់ ព្រះ អង្គ ចេញ បួស រហូត ដល់ មុន នឹង ព្រះ អង្គ ត្រាស់ ដឹង ក៏ ហៅ ថា ជា ពោធិសត្វ ដែរ តន នេះ ណា ណា នឹង ជា ពោធិសត្វ ចឹង ពេល ព្រះ ពោធិសត្វ ណា Nà pê đẹp ông bà đế sân thi máu đôi mà hà vị bá đe chia sò mà nó xa hạ cả tạ chất đuông tì mùi. Đuông tì mùi. Đuông tì mùi miên cũng lăng khlăng ấy nhưng mà hà cô sò so đuông tì mùi miên cũng lăng khlăng ấy. Miền tiền có đẹp Bộ bệnh dân, nà dân sô thầm ấy sò mà mà nó nó sẽ hạ được thanh niên là xong rồi tăng hào phong khá được cả mẹ cả nhiên xong là xăm bây giờ tiền ở làm xe sò. Nhiên là xăm bây giờ tiền mà nó sò mà nó hơi. À nhiên là so mà nó về mình cầm lăng khăng hay nhiên là xăm bây giờ tiền mày nè. mẹ hạ phong khá được cả mẹ cả Ồ, nè, sợ khăng à, sợ khăng khăng. Nhiên xăm bây giờ thấy ạ sang khá. Ạ mẹ cả sang khá thì cả tiền, sợ ta khăng bằng ngọt. Hiểu lấy nhé. các cặp năng Thế chất mà nó sang phần bảy luôn đâu này. Ồ, nế, phổ bồ thì sát lục, bọn bà đề dân thi đó chật năng, chật mà ha của mà ha vị ba đuông tìm mùi đại việc bàn máu chiếc phò rồi bò mà ha có sáu đuông tìm mùi đè giờ lớn quanh vâng mà ha được có sáu đuông tìm mùi nâng mà ha vị ba đuông tìm mùi đôi khi nè đôi khi nè chẳng vị cam giang ná phò giang đồ chẳng cứ bằng bờ đề rồi chặt nên cứ chỉ chặt đại miên cầm láng khăng cài lê nha nhớ lấy vâng đầu thàn đại chiếc phò này mà ha có sáu đuông tìm mùi đấy đại chiếc ca mà bờ đề sinh thị đo miên cầm láng bẩm phật cứ tệ hệ tổ cả ông cả thạ tệ hệ tổ cả nó bao gồm đời hạt bảy mày nhé miền hạt bảy miền ấy miền ạ nè ạ lô phía hạt vậy nhé Rồi phải à tô tôi sẽ một sa nâng tô sạ panya hạt hai nâng bánh panya bánh nhà đây mua tự nhiên là sam bây giờ nâng bánh nhà mày nhé
ចឹងប្រកបដោយហេតុ3ហើយជាអកថាអកថានេះប្រែយើងថាឧក្រិតមិនឧក្រិតឧក្រិតហ្នឹងមិនឧបទានប្រែមិនឲ្យចំទៅឧក្រិតខ្មែរយើងខ្លាំងនឹងប្រធានដូចខ្លាំងបើថាអាក្រក់អាក្រក់ក្រៃណាកណាទៀតក្រិតអូទៅឧក្រិតធ្ងន់ណាជាប់គុកយូរដល់បើយើងធ្វើល្អវិញអូល្អឧក្រដិតល់ក្រៃណាក្រិតល្អក្រៃលេងអញ្ចឹងណាល្អក្រៃល្អបំផុតហ្នឹងហៅឧក្រិតចឹងជាចិត្តដែលល្អបំផុតណាក្នុងចំណោមបដិសន្ធិចិត្តទាំងអស់គឺចិត្តមហាវិបាកឌួងទី1នឹងឯងដែលជាផលរបស់មហាកុសលឌួងទី1ជាចិត្តដែលណាប្រសើរខ្ពង់ខ្ពស់ជាងគេបំផុតហេតុនឹង3ផងហើយញាហេតុ3ផងជាចិត្តដែលប្រសើរដោយអីដោយសោមនស្សទៀតដោយណាអសង្ខារិតទៀតយល់ទេហ្នឹងណាវិញ្ញហ្នាឹណងសតិអានឹងសបញ្ជាក់ឲ្យឃើញថាចិត្តដែលជាសមនស្សនឹងឯងវាមានកម្លាំងក្រៃមានកម្លាំងខ្លាំងជាងអូបេខាយល់ទេយ៉នេះក្នុងកាមវចរៈនិយាយពីរឿងក្នុងកាមវចរៈបាទយល់បានអត់ទេញញស្ដីនឹងអមសុផណ្ណាទៅវិញចូលរៀនបានញោមមកមួយថ្ងៃចំណេញបានបនហើយបានចូលរៀនទៀតចំណេញអ្នកសៀមរាបតនញោមណាតនហើយទៅទៀតចឹងព្រះបរមពុទ្ធសាសព្រះអង្គប្រទេសសន្ធិមករឿងអីបានព្រះអង្គមិនសម្បូរដោយបញ្ញាគាត់មើលប្រទេសសន្ធិព្រះអង្គភាសាបនព្រះអង្គសំមកច្រើនហើយដល់អុពេខាណាភាពមានកម្លាំងនៃអុពេខាក្នុងមហាកតៈនិងលោកតរៈដល់ពេលក្នុងមហាកតៈចិត្តហើយនិងលោកតរៈចិត្តវិញគឺអុពេខាមានកម្លាំងខ្លាំងជាងវិញមែនទេយំណាចឹងលោកពលតមិញក្នុងទីនេះមហាកតៈនឹងលោកុត្តរចិត្តទាំងឡាយសមនស្សវេទនាអាចធ្វើឲ្យសមាធិកើតឡើងបានដោយកម្លាំងល្មមយល់ទេសមនស្សវេទនាក៏អាចធ្វើឲ្យកើតឲ្យសមាធិកើតឡើងបានដែរណាឲ្យចិត្តស្ងប់កើតឡើងបានដែរប៉ុន្តែមិនខ្លាំងទេឲ្យចិត្តស្ងប់កើតឡើងល្មមណាមានកម្លាំងល្មមយល់ទេយំណាល្មមតែនឹងឲ្យចិត្តស្ងប់កើតឡើងបានបន្តឲ្យខ្លាំងវាអត់ខ្លាំងថាចែកតែចំណែកឧបេខាវេទនាវិញគឺជាមហាមិត្តរបស់សមាធិតែម្ដងយល់ទេញោមមហាមិត្តចាក់ទឹកលិចឯងញោមចាក់ទឹកលិចមហាមិត្តឧបេខាហ្នឹងជាមហាមិត្តជាមួយសមាធិឧបេខានិងសមាធិហ្នឹងត្រូវគ្នាយល់ទេញោមត្រូវគ្នាណាដល់អញ្ចឹងទៅឧបេក្ខានឹងឯងវាធ្វើឲ្យសមាធិនឹងឯងមានកំមានកម្លាំងក៏មានកម្លាំងខ្លាំងតើនេះយយល់ទេសមនស្សក៏វាអាចឲ្យកើតសមាធិបានដែរប៉ុន្តែឲ្យកើតសមាធិដែលមានកម្លាំងល្មមមិនខ្លាំងពេកទេដល់ឧបេក្ខាវាត្រូវគ្នាជាមួយនឹងសមាធិដល់អញ្ចឹងទៅវាជួយឲ្យសមាធិនឹងឯងវា
មានកម្លាំងខ្លាំងចឹងហើយបាននៅក្នុងមហាកតៈដែលជាតួឈានចិត្តដែលយើងហៅថាសមាធិនេះវាមានកម្លាំងខ្លាំងឧបេក្ខាវាមានកម្លាំងខ្លាំងជាងតនេះយល់បានអត់ទេកណ្ណាកណ្ណាទៀតតកតសុខវៈរបស់ចិត្តអញ្ចឹងតែកាលណាយើងនិយាយមហាកតចិត្តយើងនិយាយវិឈានចិត្តនិយាយពីសមាធិអីមែនណាកណ្ណណាាសមាធិគេយើងគេប្រើក្នុងន័យប្រសូតហៅថាសមាធិប្រសូតហើយញោមសួរស្អីទៅន័យប្រសូតគឺសំដែងក្នុងសតន្ត3ដក3ដកយើងទាំងអស់មាន3មែនអត់មានវិន័យមានប្រសូតហើយនឹងមានអភិធម្មអញ្ចឹងដែលមានសំដែងក្នុងប្រសូតណាដែលយើងហៅសតន្ត3ដកហ្នឹងគេហៅថាស្វាងសំដែងដោយពាក្យថាសមាធិយល់ឡើចុះតាមអភិធម្មន័យវិញដែលមានសំដែងក្នុងគម្ពីរអភិធម្មវិញគេហៅថាអីណាប្រើពាក្យថាអីព្រះអង្គប្រើពាក្យថាអីគឺអេកកតាអេកកតាសមាធិហ្នឹងឯកតាអេកកតាអញ្ចឹងសមាធិយើងប្រើក្នុងតាមប្រសូតអេកកតាយើងប្រើតាមន័យអភិធម្មតែរជារបស់តែមួយយល់ណាក៏របស់តែមួយទេពីរហ្នឹងដែលយើងហៅអេកកតាចេតសិកខ្ញុំរៀនចេតសិកឃើញកតមានាអេកកតាបាទណាចេតសិកដែលយើងរៀនសខែបហើយទាំង52មានអេកកតាចឹងអាហ្នឹងហើយដែលហៅថាសមាធិដែលជាចិត្តស្ងប់ចិត្តនឹងនៅក្នុងអារម្មណ៍តែមួយហ្នឹងយល់ណាបាទណាចិត្តដែលវាស្ងប់នឹងក្នុងអារម្មណ៍តែមួយហ្នឹងគេហៅថាសមាធិហើយចិត្តដែលមានសភាពបែបហ្នឹងគេហៅថាមហកតៈគឺចិត្តដែលដល់នូវសភាពជាធំដល់នូវសភាពធំមហាបើមហាហើយនឹងកតៈទៅជាមហកតៈជាចិត្តដល់នូវសភាពជាធំធំជាងអីធំជាងកាមាវចរៈចិត្តយល់អត់ចិត្តហ្នឹងវាប្រសើរជាងកាមាវចរៈចិត្តណាវាពងខ្ពស់ជាងកាមាវចរៈចិត្តហ្នឹងហៅថាមហកតៈចិត្តតែមិនដល់អីមិនដល់លោកុត្តរៈទេលោកុត្តរៈគឺខ្ពស់បំផុតណាអញ្ចឹងនេះលោកប្រាប់ថាមូលហេតុអីបានលោកអះអាងខាងលើមិញថាជាឧបេក្ខាហ្នឹងមានកម្លាំងខ្លាំងនៅក្នុងមហកតៈចិត្តលោកថាអញ្ចឹងឧបេក្ខាហ្នឹងវាត្រូវគ្នាជាមួយសមាធិអញ្ចឹងបើឧបេក្ខាវាកើតក្នុងសមាធិណាវាធ្វើឲ្យសមាធិនឹងឯងមានកម្លាំងខ្លាំងណាគឺស្ងប់នឹងស្ងប់ល្អណាស្ងប់ល្អស្ងប់ខ្លាំងណាស្ងប់ក្រៃជាបញ្ញមិឈានហ្នឹងឯងបើក្នុងរូបាវចរៈបញ្ញមិឈានហើយក្នុងអរូបាវចរៈចិត្តអរូបាវចរៈមានមានរួមមាន12ជាបញ្ញាឈានទាំងអស់ទៅបើ12ហ្នឹងគឺសត្វតែឧបេក្ខាទាំងអស់មែនទេកណាទេណាជាឧបេក្ខាទាំងអស់អរូបាវចរៈចិត្ត12ដួងគឺថាអត់មានសោមនស្សទេគឺមានឧបេក្ខាទាំងអស់អញ្ចឹងហើយបានអា12ហ្នឹងគេហៅវាថាបញ្ញមិឈានណាស្មើនឹងបញ្ញមិឈានអរូបាវចរៈចិត្តនេះវាស្មើនឹងបញ្ញមិឈានណានិយាយពីអង្គរបស់វាក៏ស្មើគ្នានិយាយពីវេទនារបស់វាក៏ស្មើគ្នាឧទាហរណ៍ព្រោះហេតុដូច្នោះហើយបានជាឈានចិត្តខាងក្រោម4
ខាងក្រោមរាប់ពីម៉ានរាប់ពីបឋមរហូតដល់ចតុត្ថៈនឹងពី1ដល់4នោះប្រកបដោយសមនស្សវេទនាតែក្នុងបញ្ញមឈានវិញក្នុងឈានទី5វិញប្រកបដោយឧបេក្ខាវេទវេទនាយល់ទេខ្ញុំចឹងអាឈានខាងក្រោមក្រោមអាមានអំណាចតិចណាមានកម្លាំងតិចមានអំណាចតិចគេហៅខាងក្រោមដល់ដែលវាមានអំណាចឬថាមានកម្លាំងខ្លាំងគេហៅវាខាងលើវិញយល់ទេខ្ញុំអូតែបើយើងទៅសេយើងសេវិញអាណាលើណាក្រោមឧទាហរណ៍យើងសេតាមលេខរៀងនេះលេខ1លេខ2អកុសលចិត្ត12មុនលេខ4ដល់ពេលដែលនៅក្នុងឈាននេះវិតកវិចារៈក្នុងបឋមឈានតែយើងចង់និយាយថាបឋមឈានទុតិយឈានតតិយឈានចតុតិឈានបញ្ញមឈានបើយើងសរសេររៀងចេះចឹងអាបញ្ញមឈានវានៅក្រោមមែនអត់យើងមើលទៅវានៅក្រោមមែនទេតើណាណាបើយើងសេររៀងចុះក្រោមចឹងណាមែនទេតែអានេះលោកថាលោករាប់អាទី1ទី2ទី3ទី4នេះថានៅក្រោមវិញដល់ទី5នេះថានៅលើវិញយល់អត់ចឹងបើយើងទៅសេឲ្យត្រូវតាមពាក្យបើយើងសេធម្មតាយើងសេលេខ5នៅលើវិញ5លេខ4ឈានទី5ឈានទី4ឈានទី3ឈានទី2ឈានទី1ចឹងអានេះមិនលើអា4នេះមិនក្រោមអង្គចាក់លោកឈឿនប្រាំតែយើងសេមិនទៅលោកប្រាប់ថាក្រោម4នេះយើងដឹងហើយគឺបឋមឈានដល់ចតុត្តឈានពីឈានទី1ដល់ឈានទី4លោកគេហៅថាឈានខាងក្រោមយល់អត់ណាចុងពីបឋមឈានរហូតដល់ចតុត្តឈានມັນប្រកបដោយសមនស្សមានពាក្យថាសុខមានពាក្យថាសុខខੰងហ្នឹងសុខខេកកតាហ្នឹងមានពាក្យហ្នឹងហ៎ទៀតអូមានពាក្យសុខខេកកតាហ្នឹងអាសុខខេហ្នឹងឯងគឺជាសមនស្សនោះមានអូសុខខេហ្នឹងឯងជាសមនស្សពីទៅតាមអីបើអាតារាងបើយើងមើលមិញរូបាវចរៈមែនទេរូបាវចរៈចិត្តណារូបាវចរៈចិត្តមែនហ្នឹងហើយនេះកុសលរូបាវចរៈកុសលវិបាកកិរិយាឃើញយើងមើលឃើញឃើញអូហើយអានេះអាបឋមឈានអានេះបឋមឈាននេះគេហៅបឋមឈានបឋមឈាននេះមានវិតកៈមែនទេវិតកៈកណាមិញដាច់ទៀនដាច់សេវានិវិតកៈវិចារៈបិតិសុខៈបិហើយនឹតងិឯកៈកៈអាអញ្ចឹងក្នុងបឋមឈានមានពាក្យថាសុខៈអីមានបើសុខៈនឹងឯងដែលគេហៅថាសោមនស្សវេទនាណាយល់ទេបងសោមនស្សវេទនាមែនហើយដល់បើដល់ឈានទី2មានវិចារៈបិតិសុខសុខកៈថាឯកកតាអញ្ចឹងមានសុខៈដែរមានមានមានអញ្ចឹងអាទី2ហ្នឹងក៏ជាសោមនស្សវេទនាដែរអទី3មានពាក្យថាសុខៈដែរមានមានមានបិទេសុចឹងខក៏ទី3ហ្នឹងក៏សោមនស្សដែរចឹងទី4មានពាក្យសុខៈដែរទេមាមនានសុខកមាថនាចឹងក៏ជាសោមនស្សដែរចឹងបើទី5នេះបានជាឧបេបញ្ញាអូបេខេឧបេកក្ខតាា
ហ្នឹងហើយចឹងអញ្ចឹងអាចលោកថាឈានខាងក្រោមនេះគឺពីទី1ដល់ទី4នឹងអញជាសមណោះវេទនេះដល់ឈានទី5នឹងអញជាអុបេខាវេទយេសនាហើយបើនិយាយពីឈានដែលជាសមណោះនឹងអុបេខានេះលោកថាឈានដែលជាអុបេខានឹងអញវាមានកម្លាំងខ្លាំងជជាងបាទនេះវាស្ងប់ជាងណាវាស្ងប់ជាងវាប្រណិតជាងដល់សមណោះនេះវាល្មមអូវាល្មមស្ងប់ល្មមណាដល់ពេលខានេះវាស្ងប់ជាងយល់ទេញ៉ឹងជនាបើកលះលះវេទកវិចារៈពេទ្យសុខឯនតឹងកសតានិសអឯកតានៅចង់និយាយចឹងឯងយុពេកឯកតាចឹងយល់ហើយញោមប៉ណ្ណានេះបើយើងនិយាយក្នុងក្របខ័ណ្ឌមហកតៈចិត្តហើយនិងលោកុត្តរៈចិត្តគឺឧបេក្ខាវាល្អជាងណាវាមានកម្លាំងខ្លាំងជាងវាស្ងប់ជាងវាប្រណិតជាងបើនិយាយក្នុងកាមាវចរៈចិត្តគឺអីខ្លាំងជាងណាបើនិយាយក្នុងកាមាវចរៈចិត្តគឺវាសសមមណនោោះះខ្លាំងជាងសតែមមណនោុស្ះសខ្លាំងជាងសមនោះមានកម្លាំងជាងគេអាហ្នឹងគេប្រៀបធៀបរវាងសមចិត្តដែលប្រកបជាមួយនឹងសមណោះនិងអុពេខាចប់នៅក្នុងពេឈានខាក្នុងឈានហ្នឹងកន្លែងបេតិសុខៈហ្នឹងខ្ពើមឬត្រូវលះបងវាឃគើួញរអាខ្ពើមវាមិនល្អទៅណាទៀតវានៅគៀកកិតជាមួយនឹងកាមអាហ្នឹងមុំមុំរត់រកកាមវិញបាត់ចឹងហើយក៏វត្តដកវត្តចោលមួយតោះវត្តចោលម្ដលងះបែកទៅនេះគេតោះចជឹាងចោលហើយតផលរបស់លោភៈចេតសិកណាដែលប្រកបជាមួយលោភៈមូលចិត្តចឹងនៅពេលដែលលោភៈច្រើនសម្បូរដោយលោភៈមានផលអីខ្លះផលជាបច្ចុប្បន្នហើយនឹងអនាគតបច្ចុប្បន្នកាលសត្វលោកច្រើនដោយលោភៈមូលចិត្តនឹងកើតទុរភិក្ខច្រើនប្រការយល់ទេញោមទាំងគ្រោះកធាលម្មណាជាតិបើមនុស្សនឹងសម្បូរដោយលោភៈម្នាក់ម្នាក់គិតទៅពីមូលចង់បានប្រមូលរៀងរៀងខ្លួនណាដល់អ្នកណាប្រមូលមិនទាន់គេមិនកើតទុរភិក្ខមែនអត់យល់ទេអ្នកណាប្រមូលមិនទាន់គេមានអំណាចតិចជាងគេមានកម្លាំងតិចជាងគេប្រមូលមិនបានមិនកើតអត់ឃ្លានចឹងអ្នកមានគិតទៅពីប្រមូលអ្នកមានអំណាចគិតទៅពីប្រមូលទុកប្រមូលទុកលោភៈច្រើនពេកមែនអត់ទេនៅប្រមូលយូរទៅវាលព្រៃហ្នឹងបាទនេះផលបច្ចុប្បន្នដូចយើងដូចខ្ញុំព្រះថាប្រមូលកាប់ចុះកាប់ឡើងកាប់ចុះកាប់ឡើងភ្លៀងវាលែងភ្លៀងត្រូវតាមរដូវកាលភ្លៀងក៏ត្រូវភ្លៀងក៏មិនភ្លៀងអាត្រូវរាំងនឹងក៏ភ្លៀងអីយ៉ាងទៅវាខុសហ្នឹងអាការរោស៊ីប្រកបមុខរបរធ្វើស្រែធ្វើចំការក៏វាអត់កាក់កបដល់វាអត់កាក់កបវាទុរភិក្ខបំផ្លាញព្រៃបំផ្លាញភ្នំប្រមូលទ្រព្យសម្បត្តិធម្មជាតិអីអស់អស់ហ្នឹងណាឬក៏ប្រមូលទៅដើមគ្នារបស់ណាហូបបានរបស់ណាប្រើអញបានអញប្រមូលទុកអស់ទៅនរណាប្រមូលមិនទាន់គេមិនមានអំណាចមិនមានកម្លាំងដូចគេប្រមូលមិនបានឈ្នះគេក៏អត់ទៅយល់ទេហ៎អញ្ចឹងផលបច្ចុប្បន្នហ្នឹងគឺលោភៈហ្នឹងនាំឲ្យកើតទុរភិក្ខយល់ទេហ៎ណាឲ្យតែសបោលោភៈច្រើនសัตว์លោកច្រើនដោយលោភៈលោកលងឆ្នាំពេដោយសម័យមនុស្សដែលយើងកើតតលំបោងកអត់
បងមនុស្សយើងកើតដំបូងក្នុងសម័យបឋមកាលផែនដីកើតដំបូងអត់ទេមនុស្សយើងហូបតែមរស់មកឆ្អែតមកឆ្អែតស្រូវសលីវាដុះឯងតាមវាលតាមព្រៃហ្នឹងតបេះហូបឆ្អែតទៅមកវិញឃ្លានដល់តបេះហូបវិញហ្នឹងណាដល់តលោភៈកើតឡើងមកនាំគ្នាប្រមូលដល់ប្រមូលរៀងខ្លួនយូរទៅដើមគ្នាទៅអាស្រូវហ្នឹងក៏វាលែងដុះវាឈប់ដុះលោភៈនេះកើតឡើងពេកទៅអារបស់ដុះឯងងាយហ្នឹងវាឈប់ដុះចាប់ដើមចែកអីហ្នឹងចែកពូជគ្នាចែកពូជស្រូវគ្នាចែកដីគ្នាចេះចែកដីគ្នាដល់ចែកដីហើយចេះទៅលួចគ្នាទៅវិញទៅមកទៀតលួចអានេះទៅលួចអានោះលួចអានេះលួចគ្នាទៅមកទៅកើតអកុសលទៀតណាកើតអកុសលអញ្ចឹងមនុស្សដែលបឋមកម្មហ្នឹងអត់មានអកុសលទេអត់សម្បូរអកុសលទេណាតែយូរយូរទៅអាលោភៈវាចេះតែចម្រើនឡើងទៅរហូតមកយើងចែកដីគ្នាចែកស្រែគ្នាចែកអីឈ្លោះគ្នារឿងដីរឿងស្រែរឿងអីនោះឯងណាលោភៈកើតឡើងតោះនេះខ្ញុំសម័យមុនសបោឈៀនសម័យអត់ឈៀនដល់ឈៀនចេះច្នៃទៅហើយបានឈៀនអាប៉ូឡូហោះចុះខ្ញុំថាធ្វើម៉េចបានតោអញ្ចឹងវិញក៏យើងងាប់អស់ឆេះផែនដីដែរណោឆេះផែនដីងាប់អស់ងាប់អស់ផែនដីកើតឡើងដល់ទៀតអានឹងផលទៅលទស្សៈនឹងទៀតបាទចឹងអាទេអាផែនដីឆេះវាមានឆេះដោយភ្លើងដោយទឹកដោយខ្យល់ទោសៈហ្នឹងឆេះដោយភ្លើងមោហៈហ្នឹងឆេះដោយខ្យល់អាលោភៈហ្នឹងឆេះដោយទឹកយល់ទេទោសៈសម័យកាលណាមនុស្សសត្វសម្បូរទោសៈច្រើនសម័យហ្នឹងឆេះផែនដីឆេះដោយភ្លើងហ្នឹងវាឆេះរំលាយផែនដីអាសម័យកាលណាដែលសត្វហ្នឹងសម្បូរដោយមោហៈច្រើនគឺផែនដីរលាយដោយខ្យល់បក់ទៅនៅរលាយអស់បាទសម័យកាលណាដែលមនុស្សនឹងឯងសវោដោយលោភៈច្រើនគឺទឹកភ្លៀងមកទឹកលិចហូដាច់ដីអស់លេងបាទរំលាយផែនដីយល់ទេហ៎ណាបដាបដាយកចុះឈ្មោះចូលរៀនបោឆាទី5មកហើយទេកណាម៉ោងម៉ានទៀនតែចប់បោះឆាទី3ហ្នឹងដល់ថ្ងៃពងរៀនបោះឆាទី3សិនកណាតែមិនបលោៃះឆាទី3យកបោះឆាទី5និយាយពីរឿងហ្នឹងឯងវិថីអូខេអត់ទេនិយាយវិថីមុតហើយវិក៏ថនិីយាយពីកាប់រឿងផែនដីរឿងសត្វ4ពួកហ្នឹងនិយាយទាំងអស់ណាជំនួសអត់ចប់ម៉ោងកណលាោកចុវះិសាកណាសូមអញ្ញាតធ្វើមួយបើសិនជាឆេះកាត់អស់ទៅគឺយើងស្លាប់អត់ស្លាប់ហើយយើងមានកើតមកវិញអត់លោកចាស្លាប់ពេលដែលផែនដីជិតឆេះហ្នឹងយើងភ័យទេវតាសទ្ធាវាសព្រហ្មហ្នឹងមកប្រាប់យើងដល់បកោប្រកាសប្រាប់ទៅយើងភ័យដល់យើងភ័យទៅម្នាក់ម្នាក់គឺឈប់លោភលន់ណាឈប់ចង់បានអីទាំងអស់ភ័យមនុស្សថាភ័យលែងចង់បានណាតែភ័យហើយលែងចង់បានអញ្ចឹងដល់ពេលឈប់ចង់បានអីទាំងអស់យើងនាំគ្នាទៅចម្រើនឈានបំរើមេត្តាបេដាចម្រើនឈានទៅបានទៅកើតនៅព្រហ្មព្រំថ្នាក់ទាបហ្នឹងក៏មិនរួចខ្លួនទៀតចម្រើនឈានតលទៅដល់ព្រំថ្នាក់លើក៏ដល់ព្រំថ្នាក់លើហ្នឹងដល់ពេលដល់ព្រំថ្នាក់លើហ្នឹងទៅផែនពេលដែលផែនដីឆេះគឺយើងអត់ស្លាប់ពេលហ្នឹងឯងយល់ទេបើតែបើសត្វដែលអត់បានចម្រើនអញ្ចឹងទេត្រូវផែពេលលក្ខណៈដែលមុខផែនដីចាប់ដើមឆេះយើងក៏រលាយដល់បើឆេះដោយភ្លើងពេលពន្លឺព្រះអាទិត្យក៏ឡើង
1ព្រះអាទិត្យ2ព្រះអាទិត្យ3ព្រះអាទិត្យ4ព្រះអាទិត្យ5រហូតដល់ព្រះអាទិត្យ7យើងត្រឹមតែព្រះអាទិត្យ1 2ហ្នឹងបងបាទទេមានដល់ព្រះអាទិត្យ7តាន់ទេតាន់ហ្នឹងកសតចុតិតនាទៀតនៅក្នុងបើចម្រើនឈានទេក៏នៅក្នុងព្រហ្មលោកហ្នឹងទៅដល់ពេលផែនដីកើតមកទៀតទៅផែនដីកើតឡើងថ្មីមួយទៀតអញ្ចឹងទៅពេលដែលយើងនៅក្នុងព្រហ្មលោកនឹងអស់ឬថាវាអស់អាយុពីព្រហ្មលោកទៅបានមកកើតក្នុងផែនដីម្ដងទៀតហើយកើតពីផែនដីដំបូងអត់មានកើតពីម្ដាយពីឪពុកណាទេគឺកើតដោយទេវតាអញ្ចឹងកើតឯងនៅលើផែនដីហ្នឹងដំបូងហ្នឹងដល់មកកើតទៅដូចនិយាយអញ្ចឹងអកុសលចាប់ដើមចម្រើនដងតិចដងតិចទៅរហូតដល់ដូចយើងរាល់ថ្ងៃហ្នឹងវិញអញ្ចឹងមកដំបូងអត់សូវមានអកុសលទេណាដល់ពេលយូរយូរសំសំទៅដូចយើងរាល់ថ្ងៃអកុសលច្រើនលំចាស់នោះសម្រាប់ដែលយើងមានការភ្ញាក់លឹកចុះអបាយភូមិដល់ច្រើនយើងរត់មិនបានឆេះទាំងទៅអស់មិនដឹងអ្នកអ្នកដែលអត់បានសម្រានឈានលំចាស់ឆេះស្លាប់នឹងឯងឆតេះែស្សលាោប់កទៅប្តីសន្ធិត់កន្លែងណាដែលមានភពតាមទៅតាមកម្មរបស់យើងយ៉ាងទៅហើយបើយើងទៅកើតទេវលោកយើងដឹងអាដំណឹងនឹងទៀតយើងប្រតិបត្តិចម្រើនឈាននឹងទេវលោកទៀតទៅឡើងទៅព្រំទៀតទៅណាយល់ទេណាចឹងដល់ពេលដែលភ្លើងឆេះស្លាប់ទៅតាមកម្មទៅនរណាធ្វើកម្មណាក៏ទៅតាមកម្មនឹងដែរណែបើអ្នកដែលមានកម្មស្រាលស្ដើងស្ដើងហ្នឹងដូចយើងនិយាយយូរស្លាប់មុនយើងទៅកើតនឿយណាយទៅទៅចម្រើនឈានអីទៅកើតព្រហ្មលោកមុននឹងភ្លើងឆេះទៅយើងអត់ត្រូវភ្លើងឆេះរងទុកទេតែបើអ្នកមានបាបកម្មធ្ងន់ហ្នឹងនៅទាល់តែដល់ភ្លើងឆេះហ្នឹងចាប់ពេលគណៈភ្លើងឆេះហ្នឹងយើងរងទុកវេទនាយល់ទេឆេះទៅអស់នរកក៏ឆេះដែរនរកក៏ឆេះមនុស្សក៏ឆេះទេវតាក៏ឆេះដល់ព្រំថ្នាក់ណាមកចង់ផ្លិចដល់អកនិដ្ឋព្រំអញ្ចឹងមិនមែនទេมันច្បាស់ផ្លិចចន្តដល់ព្រំថ្នាក់លើបានរួចខ្លួនពីការឆេះរបស់ផែនដីការរលាយរបស់ផែនដីចង់ចង់ដឹងរឿងហ្នឹងចូលចោះឈ្មោះរៀនបោះឆាទី5ទៅច្បាស់ហើយចាំចាប់បោះឆាទី3សិនកណាត់ចាំមើលមានជាន់នេះអត់ចឹងកណាត់ចូលជាន់នេះរឿងនិយាយរៀនម៉ោង1ក៏ដល់ម៉ោង1អពេលរៀនហ្នឹងប៉ុនថ្ងៃផ្សេងថ្ងៃណាគ្រូបរិថ្ងៃពុទ្ធពុទ្ធពពុទ្ធពហុហពុទ្ធពហុថ្ងៃពុុទ្ទ្ធធពហុអាចទាំងអប៉ាុចនណាជាន់មួយម៉ោងបងគូកណ្ដារាប៉ុនចាំមើលកណាចរាទីចឹងទេតោះចឹងខ្ញុំយល់ហើយណាផលរបស់លោភៈណាពេលដែលលោភៈច្រើនបច្ចុប្បន្ននឹងនាំឲ្យកើតទុរភិក្ខដល់ផលក្នុងអនាគតលោភៈនៅរួចលចោាប់ភៈមូលចិត្តច្រើននាំសត្វទៅកើតប្រេតប្រែតប្រេតហ្នឹងកន្លែងណាខ្ញុំប្រេតប្រែតនៅផែនដីយើងនេះមានទេអយើងមើលមកឃើញប្រេតហ្នឹងកន្លែងអត់ណាណាកន្លែងក្រណាយល់ទេខ្ញុំខ្ញហ្នុឹំងស្ដាប់លោកសូត្រោកហ្នឹងការជួញដូរក៏មិនមានលក់ទិញជួញដូរដោយប្រាក់ក៏មិនមានចិញ្ចឹមគោក៏មិនមានណាអត់មានមុខរបរទេប្រាតនឹងអត់មានធ្វើស្រែធ្វើចំការក៏មិនមានលក់ដូរយកលុយចំណេញក៏មិនមានចិញ្ចឹមគោលក់យកទឹកដោះយកសាច់យកអីលក់ក៏មិនមានអញ្ចឹងប្រាតនឹងចាំអីគេចាំតកែាន់គេតែផលឲ្យយល់ទេយល់តោះណាចាំតែគេទិសផលឲ្យមកពីអីមកពីយើងនៅមនុស្សនឹងលោភលន់ពេកលោភៈច្រើនពេកដល់ពេលលោភៈទៅអស់ជីវិតទៅទៅកើតអាកន្លែងអត់
តែបើយើងនាំមនុស្សនឹងចេះឲ្យទានគេច្រើនស្លាប់ទៅកើតអាកន្លែងសំបូរយល់ទេតើណែណាណាតកតទេវលោកកើតមនុស្សលោកអីសំបូរបើយើងចេះឲ្យទានអញ្ចឹងណាអញ្ចឹងការឲ្យទានឈ្មោះថាបាត់ឬក៏មិនបាត់មិនបាត់ទេគាត់ជាអកើតោសស្ដអការឲ្យទានឲ្យទានឈ្មោះថាអស់ឬក៏ចម្រើនចម្រើនអូឃើញទេយើងឲ្យទានតែប៉ុណ្ណឹងតែកុសលដែលយើងសន្សំណានាេំះសង្យើងទៅកើតសុគតិភពណាសម្បូរដោយសម្បត្តិណាយើងឲ្យតែបើយើងអត់ចេះឲ្យវិញគិតទៅពីលោភលន់លោភលន់មិនចេះឲ្យវិញស្លាប់ទៅទៅកើតអាកន្លែងអត់គឺទៅកើតប្រេតនឹងកន្លែងអត់យល់ទេហ៎តើណាអានេះផលផ្ទុយគ្នាណាលះនាំទៅរកកន្លែងបានកន្លែងបានកន្លែងមានសម្បូរដល់យើងអត់លះទេនាំទៅរកកន្លែងអត់ក្រោះសត្វព្រោះអត់ចេះឲ្យទានយល់អត់ចឹងព្រះអង្គសម្ដែងថាការឲ្យទានប្រៀបដូចជានាំយកនៅទ្រព្យសម្បត្តិចេញអំពីផ្ទះដែលភ្លើងឆេះមែនទេហ៎ចំណាបើយើងអត់ជូនចេញទេអាទ្រព្យសម្បត្តិនេះវាឆេះអស់ហ៎ចេះអសោចេះទាំងអស់ឆេះអស់ចោលអត់ប្រយោជន៍តែបើយើងជូនចេញបានអាទ្រព្យសម្បត្តិដែលយើងជូនបាននឹងឯងវាបានជាប្រយោជន៍ដល់យើងហ៎បានបជាានប្រយោជន៍ដល់យើងហ៎ណាតែបើចែកគេពេលហ្នឹងក៏បានល្អទៀតចឹងពីអាការឲ្យទានយើងលះពីយើងទៅឲ្យអ្នកដទៃអានឹងដូចតែយើងយកចេញអំពីភ្លើងផ្ទះដែលភ្លើងឆេះអញ្ចឹងភ្លើងឆេះដោយអីយើងមិនឆេះដោយចរិយាជាធិមរណៈមែនទេណាភ្លើងចរិយាជាធិមរណៈហ្នឹងវាមិនដុតយើងវាមិនឆេះយើងហើយបើយើងមិនមានទ្រព្យយើងមិនខំជូនចេញពីភ្លើងពីផ្ទះហ្នឹងទេគឺឆេះអស់ហ្នឹងដល់ពេលយើងស្លាប់ទៅមានសល់អីមែនទេមានយកអីទៅបានមានសល់អីតែបើយើងឲ្យទានឲ្យបានប៉ុណាអាហ្នឹងឯងឈ្មោះថាជាសម្បត្តិដែលយើងយកទៅបានយកទៅកាន់បរលោកបានយល់អត់តាមនេះទៅដូចទ្រព្យដែលយើងជូនចេញពីភ្លើងឆេះផ្ទះភ្លើងឆេះមកដល់ឆេះផ្ទះអស់ទៅយើងសល់អាទ្រព្យសម្បត្តិនឹងប្រើប្រាស់តែបើយើងគិតទៅលោភលន់ទុកលោភលន់ទុកអត់ឲ្យទានទេដូចយើងអត់បានយកទ្រព្យសម្បត្តិចេញដល់ពេលភ្លើងវាឆេះផ្ទះមកអស់លីចឹងនេះដូចគ្នាដែរលោភលន់ច្រើនមិនចេះឲ្យទានស្លាប់ទៅកើតអាកន្លែងប្រេតនិងកន្លែងអត់កន្លែងអត់ឃ្លានលហេមលហាមណាតែអ្នកដែលឲ្យទានបេះបោចឲ្យបេះបោចឲ្យទានស្លាប់ទៅវាមានបាត់តណាការឲ្យវាមានបាត់តណាបានសោយសុខក្នុងសម្បត្តិសម្បូរដោយសម្បត្តិអីយ៉ាងទៀតយល់ទេញ៉ឹងយល់ក៏ណាណាចឹងគេថាលោភៈនាំទៅកាន់ប្រេតចុះតោសៈនាំទៅណាតោសៈនរកទៀតអូតោសៈនាំទៅកាន់តេរឆានអូអូណាដល់ពេលមោហៈនាំទៅមកាន់មោហៈតាទៀនបានតដែលឆានអូទោសៈទៅនរកដល់ណាតែថាចឹងទៅតោសៈទៅតេរឆានហ្នឹងអត់ទេទេមោហៈអត់បញ្ញាសត្វបបណាមកចាំខុសបើមិនប្រកាសទេមករឿងចាំវាអាចច្រឡំណាមួយមោហៈសត្វអត់មានបញ្ញាទោសៈពួកសត្វគណៈទោសៈទៅនរកទោសៈសានផលរបស់ទោសៈអូទោសៈទៅនរកនេះគណៈទោសៈចាំទៅថានរកអូមោហៈគឺសត្វដោយសារសត្វអត់មានបញ្ញា
មានសតិសម្រាប់ពិចារណាយ៉ាងតនេះខ្ញុំយ៉ាងនេះខ្ញុំប្រឹងឲ្យទៀនខំធ្វើបន់ធ្វើទៀនដើម្បីអីដើម្បីប្រមូលទ្រព្យសម្បត្តិចេញពីភ្លើងឆេះភ្លើងឆេះផ្ទះតែឆេះមកអស់ហើយមែនទេអត់មានសល់ទេអស់នៅពេលរៀនយើងអស់ហ្នឹងចប់ហើយចប់លោភៈនេះដល់ចែកលោភៈនេះអកុសលអូចែកលោភៈមូលចិត្ត8ដោយដោយន័យផ្សេងផ្សេងដោយន័យ14មាន14ន័យណាលោភៈលោភៈមូលចិត្ត8បើចែកដោយជាតិបានដល់អីអកុសលជាតិអូជាតិរបស់ចិត្តមានប៉ុន្មានជាតិរបស់ចិត្ត4ទៀតអត់មានកុសលអកុសលវិបាកយ៉ាងអកុសលវិបាកអានឹងគេរេយ៉ាងយ៉ាងចឹងលោភៈមូលចិត្ត8ដួងបើចែកដោយជាតិទាំង4នេះបានដល់អកុសលជាតិតអរជាតិចិត្តអឺបានដល់អកុសលជាតិអរក្នុងជាតិអកុសលហ្នឹងក៏ហើយលោភៈមូលចិត្ត8ទៀតបើចែកដោយភូមិណាកម្មកាមភវូិមិជ្ជកម្មកម្មវជ្រៈបើចែកដោយភូមិបានជាកាមាវចរៈភូមិភូមិរបស់ចិត្តមានប៉ុន្មានភូមិរបស់ចិត្តមាន4ទៀតអរមាន4មែនទេកម្មរូបារូបានុលោកត្រញ្ចេតិកាមាវចរៈភូមិរូបាវចរៈភបូមិាអរូបាអរូបាវចរៈភូមិហើយនឹងលោកតរៈអូនភូមិចឹងលោភៈមូលចិត្តនៅក្នុងណានៅក្នុងកាមាវចរៈភូមិតាមអវជ្រៈអូនតវចរៈភូមិដោយវេទនាលោភៈមូលចិត្តមានវេទនាប៉ុន្មានតួនពីរទៀតអរលោកភៈកមានំណពត់ីរវេទនាកំប៉ុណន្មាត់ននឹងឧបេក្ខាក៏មានវេទនាតែពីរទេគឺសោមនស្សមួយហើយនឹងឧបេក្ខាមួយប៉ុន្តែសោមនស្សនេះវាមាន4ដួងឧបេក្ខាវាមាន4បានដូចដួងឧបេក្ខានេះបើយើងរាប់ដោយវេទនាគឺមួយឧបេក្ខាវេទនាណាសោមនស្សនេះទោះបីវាមាន4ដួងដែរយើងរាប់ថាមួយឬសោមនស្សមួយយល់ទេហ្នឹងអញ្ចឹងបើចែកដោយវេទនាមាន2តទៅទៀតយល់ទេដោយហេតុណាដោយហេតុទៅជាសហេតុក៏ហេតុទាំងអស់មានប៉ុន្មានហេតុមានពីរទៀតមិនមានពីរហេតុទាំងអូអស់ហេតុតែ6ហេតុធំធំទៀតអូហេតុដែលយើងហៅថាមូលមូលហេតុហេតុមូលមាន6មែនណាមួយមានលោកលោកធាតុសាលោកហេតុតោសហេតុអាលោកមធាតុសាមោតែហមួយហេតុណដល់នេះអលោភៈអតោអតុសាហើយនឹងអមតាោមអមោហៈគឺបញ្ញាហ្នឹងអីក៏ហេតុទាំងអស់មាន6ដែលហៅមូល6អញ្ចឹងលោភៈមូលចិត្ត8ដួងជាអរមុនបងគឺសួរជាហេតុហ្នឹងជាហេតុឬក៏ជាអ្នកហេតុអញ្ចឹងលោភៈមូលចិត្តជាតួចិត្តអីគេកណា8នេះជាចិត្តមែនទេចិត្តបើយើងហៅវាថាជាចិត្តអញ្ចឹងវាអត់មានហេតុទេណាចិត្តអត់មានហេតុទេ
hát chia tuổi hát và muối chị ấy chị chất rồi chia được sắc Chết chết rồi. chia được sắc cho chất chất miền chất na hai đấy à. Mình À chất tệ mà mình chất bờ nè chẳng bao giờ dây bia chỉ chất trong vi ớt men chỉ hại thì vi chỉ nẹt hại chất ớt men chỉ hại thì chết được sắc ban vi chỉ hại nè ta đời xa chất năng ánh vi bạc cọp đời hại cứ bạc cọp đôi chết được sắc vi bạc cọp chỉ mùi mẹ nó nên nè chẳng lô phiệu mô là chất bạc cọp đời hại pì à, thủy hại cọp đời hại pì bởi chất nắng ăn miên hạt để chiến nhẹ hạt chất lô phía chất nhẹ hạt còn ta à non lô phía chất nó về miên chia từ sắc và co này này mình lục thế anh mua hả? à, hơi chia từ sắc nắng ánh non chùm non chia từ sắc đây và co chùm môi năng lô phía mua lịch chất nắng ánh về miên chia từ sắc đây chỉ tu hạt nắng pì cứ Mô hả? lô phía hạt hơi năng mô hạt Ô hả mô hả hết. hạt chấn lô phía mua lịch chất miên hạt Mặt pì tiền. thủy hạt tất cả vô lấy nhìn nhé Làm mình cho lòng hóa xã hết. Về mình xã hết. Hạt nẹ hạt hạt năng nẹ hạt nè chia tờ sắc của môi nó chúng ta hạt cao vì chia tờ sắc của môi nó kỳ hạt thân nẹ hạt mình men chia hạt thế chất vì mình men chia hạt thế phần tái chia tờ sắc thế chia hạt tái còn hạt chia tờ sắc chất vì cao láng vì trâu tài men chia tờ sắc và có chia môi vì men cao tài chất tài anh ba này hay khả năng chia tờ sắc tầng lai để bắt cọp cho môi năng lô phía môi lịch chất ní khả năng nốt về miến chia tờ sắc đây chỉ tu hai pi cọp cho môi cứ lô phía hay năng mố toàn đấy nhá đã bàn rồi đấy do lớn nhỉ ủa mà cái số nhục đi hôn con á Trên. Con ai con cha? Tôi ăn con cha. bắt Trên. nhiều mong đó riêng nó con này nhóm Paris to nó nhóm Paris ọt lại na xua hỏi có chân kia ta hẹt hẹt nó mình vừa mùi mình này như thuộc riêng mà nó mùi nó cứ chia từ sắc vừa mùi chia từ sắc vừa mùi để dừng riêng chia từ sắc hà sắp bí khăn nó miền chia từ sắc vừa mùi chứ mùa ta hẹt chia từ sắc vừa mùi nó cái hào kia ta hẹt nhiều lắm chia từ sắc vừa mùi nó ấy cứ lô phía chia từ sắc mùi lô phía chia từ sắc này mùi miền ấy nó dừng riêng chia từ sắc hà sắp bí miền chứ mùa lô phía đấy ai tô xạ chia tờ sắc đi miền đấy nông chia sắc hai Hãy tờ phí miền đấy hai năng mố mô hạ có mô hạ bàn mà đấy bàn bảy mà đấy bàn bàn bảy bảy nick chúng ta chia hạt chia tờ sắc bảy chúng ta hạt rồi còn mùi
hát có bán mua rồi bạn. Mấy luôn hẹn tôi tặng hạ Ờ, chị hẹn, chị hào hết chị hẹn. Hãy bay tiệt, bay tiệt cứ ạ lộp hẹn. Ạ lộp hẹn miền ấy nông, nông chê tự sắc dân miền chung ạ lộp hẹn ấy. miền là nông không mình nó sao mình lại chơi được sức mình miền Hãy nâng ạ tố. Ạ tố sạc. Ạ tố sạc miền ấy giống Nam Ban ấy. miền Hơi trái mùi tiết chúng ta bà nhà. Nhưng mình chúng ta bà nhà. Bà nhà chết miền tắc. Bà nhân trí. Vâng. miền Vâng. màu hạ Chẳng à bà nhà này về xong là đừng biết ạ mô hạ. à Mà đừng biết ạ mô. mô hạ là hạ là bằng Chẳng bày nâng cái bà môi nâng cái hạ thà chìa hạt. Hơi bộ tương bà môi nâng sắp ta chìa tờ sắc từng o hay. chị chết sao Ở miền chợ đây mà này cứ à chưa tự sắc tầng o để tôi chỉ hẹn để cái hai người ta chỉ hẹn chất tầng o chất tầng mắm tầng ba sập bùn bùn rồi rồi mà phơi muối cứ chất nó mình men chất na muối chỉ tôi hai tỷ mà này ở miền này ở miền chất na để cái hai ta hai tỷ ở đây chưa tự sắc bùn muối nó bằng cái hai ta hai cao chưa tự sắc bùn muối nó ở miền nào vậy xây nhà hai ta hai tỷ chân lô phía mô là chất bầm bầy đúng không? Vì chỉ tôi chất rồi gây chê tật sật. Lô phía mô là chất. nó muốn chết thật sự chết Lô hoặc có mua chết cần đấy chết phải chết luôn muốn chờ mà lô phía mô là chất vì chỉ chất rồi gây chê tật sật. chết Lô phía không mô tư chết thật sự đi chỉ chất chỉ chết chất lô phía mô là chất vì chỉ chất phải chết cho là không chất nó nguyên miền lô phía bà cọp đó luôn cha ở thật chất mình nên này chất lô phía mô là chất vì chỉ chất chẳng bao vì chỉ chất chúng về chỉ hạt đứa con mình men chỉ hạt nên chưa hai men chỉ hạt thì chẳng bán lô phía mô là chất vì chỉ nẹt nẹt hạt tới dân năng à tới dân và to thì dân tha non lô phía mô là chất năng vì miền chia tờ sắc và co tế miền miền à, chất về mình ai cơ lần đời đời mình miền chia tờ sắc thì mình ấy na lục cha chẳng khăn chùm non chia tờ sắc đẹp và co khăn lô phía mua lịch chất ấy khăn nốt câu về miền lô phía chia tờ sắc mùi là miền này mùi đá hay miền tô ở miền mô hạn ấy mùi mùi tiệt chẳng dừng dây mà nhận lô phía về chia hai đấy hai là mô hạn ấy chia hai đấy hai chia hai chẳng bao giờ đọc tao không lô phía mô lịch chất đi miền hạt mán happy miền hạt pi cứ lô phía hạt hay nâng mô hạt hạt vô nó nhớ con hai tầng mô hạ hai xua chẳng tao nhìn xua xua đi ta chân miền Nam mình toàn rồi mình toàn thì đó nhẹ xế mãi nhôm phần nào bạn cho bạn là ở miền sư phâu mơ nhôm riêng sẵn tờ khóa sư phâu mà nhôm prap mà print nói tiết ngày cái mai má nhôm ba mái lộn cha à này cái nè
នោះខ្ញុំផាន់ណាសុខផាន់ណាខ្ញុំផាន់ព្រីអត់មើលខ្ញុំផាន់ណាអត់មើលអត់ចេះបើកសលេងចឹងដឹងសង្ស័យអូខ្ញុំភ័យយកសភៅឲ្យព្រីនបានហើយខ្ញុំឌីហួងព្រីនទុកគេណាអមកណទាានរបស់ខ្ញុំឌីហួងបានទេណាអាក្បាល15ដុល្លារខ្ញុំគិតមើល6ក្បាលប៉ុន្មានគិតជាបច្ច័យចូលបុណ្យណាច្រើនទៀន15សពាីមដសិបល់បាទ60បាត់ហើយហ្នឹងអូហើយក៏លើកមុនហ្នឹងប៉ុន្មានក្បាលខ្ញុំនេះហងក៏បោះឆាតទី3ណាឡើងចេះតិចក្បមាលក27ក្បាលកូនចាស់ហើយ7ឡូអស់លលេងអាត្មាថាຕົកមើលមកក្បាលទៀតឆ្លៀតញោមមកសុំកណាមិនទាន់បានទេអូអស់ឡូអស់ក៏ខ្លួនឯងមានមើលអញ្ចឹងសភៅដែលត្រូវកណាទៅទទួលហ្នឹងជាធម្មទានអញ្ចឹងពីអរគុណញោមលីហុងធម្មទានរបស់ញោមលីហុងណាអញ្ចឹងបសណ្ណំាភសូននៅគ្រូបរីទៅណាហ្វ្លាយគុំវេជិហ្នឹងនៅគ្រូបរីយកមកអស់ហ្វ្លាយវេហ្វ្លាយវេបាទដឹងឯងសំរួយអខ្លួនីអូនភ័ក្រចាំប្រាប់មានប្រមាណអ្នកដែលត្រូវស្ញាទៅ4អ្នកអូល្មម4អ្នកសាបួនក្បាលហើយក៏ត្រមណាមួយក្បាលចែកអស់ពីរក្បាលសល់4ក្បាលហ្នឹងហើយកណាអង្គចាំឲ្យលេខទូរស័ព្ទហើយដាក់ទីតាំងស្អែកចាំផ្ញើតាមបាទ4ក្បាលនៅដូចជានៅទីតាំងផ្សេងមួយទៀតនៅសៀមរាបតាមសំញាទាំងអរដគុាណក់នតៅាមទីបើឆ្ងាយដាក់តាមទីតាំងតែងគ្នាថាជិតគ្នាដាក់មកកន្លែងកន្លែងទៀតបន្តទេទេញោមទៅមិនណាយល់សួរណាហ៊ានសួរដូចញោមរីមិញសួរចឹងញោមកុំចាំខ្ញុំខ្លាចយើងអ្នករៀនអ្នកចេះគេអនុគ្រោះឲ្យញោមអ្នកអត់ទាន់រៀនវាអត់ស្មើគ្នាទេមានអ្នកយល់លឿនអ្នកយល់មិនលឿនឬក៏មានស្ដីមិនទល់ផ្សេងផ្សេងគ្នាចាតោចាតោម៉ោង9ឡើយហើយហួសម៉ោងហើយទេសិបានណាចែកប៉ុណ្ណឹងសិនណាចាំតាមក្រោយតាមចបែច្កចុប្បន្នម៉ោងក៏ទៅមុខដែរគុំចាបោះទេបច្ចុប្បន្នទៅម៉ោងក៏ទៅមុខច្រើនដែរគុំចអាូខ្ញុំមិនមើលជក់ទៅទៅព្រិចពេកហួសម៉ោងបានចឹងសល់ប៉ុន្មានទៀតចាំចែកតទៀតអានេះចែកប៉ុណ្ណឹងចែកដោយជាតិលោភៈមូលចិត្ត8ជាអកុសលៈទៀតទៀតចែកដោយភូមិលោភៈមូលចិត្តជាកាមាវចរៈតាភមូភមិូមិចុះញោមតាចុះមិនដាក់នេះកើតបានក្នុងភូមិ30អានេះគេគ្រាន់តែនិយាយថាកាមាវចរៈចិត្តវាកើតក្នុងភូមិរបស់សត្វបាន30ភូមិរបស់សត្វទាំងអស់មានមិនមាន31មែនទេតាមមួយ31ភូមិចាំមិនបានតែ30ដកអសញ្ញ័យមួយសិនអានឹងអត់មានចិត្តកើតឡើងទេណាអសញ្ញ័យព្រំដកអានឹងចេញអញ្ចឹងបានសល់តែភូមិ30ទេដែលលោភៈមូលចិត្តកើតបានខ្ញុំឃើញខ្លាំងហ្នឹងលោភៈហ្នឹងមិនរត់តែក្នុងកាមភូមិវារត់ដល់រូបដល់រូបភូមិអរូបភូមិទៀតណាណាចាំមិនបានគេហៅថាវាតកាមាវចរៈចិត្តបើវាកើតជាមួយនឹងរូបភូមិអរូបភូមិដែរនោះយើងរៀបអស់ហើយថាម៉េចវាត្រាច់នៅក្នុងភូមិកម្មដ៏ច្រើនហ្នឹងហើយគឺវាកើតក្នុងកាមភូមិដ៏ច្រើនណាអញ្ចឹងបានន័យថាច្ព្ររហ្មើហ្ននឹងគេអត់សូវសម្បូរអកុសលចិត្តទេធ្វើត្បិតទៅវាអាចកើតបានតែគេមិនសម្បូរដូចយើងយល់ទេញោមចាំតោះមកថាបើមិនយល់ថាមើលសភាពអត់យល់កន្លែងនេះដាក់អញ្ចឹង
ហើយបច្ច័យដោយវេទនាគឺមាន2សោមនស្សហើយនឹងឧបេខាហើយសោមនស្សមានម៉ាន4ឧបេខាមានម៉ានមាន4ហើយបច្ច័យដោយហេតុគឺលោភៈមូលចិត្ត8ជាតួចិត្តត្មងវាអត់មានហេតុទេជានិហេតុតែដោយសារតែចិត្តវាមិនអាចកើតឡើងដោយឯងបានទេវាត្រូវមានចេតសិកប្រកបចឹងចេតសិកដែលប្រកបជាមួយលោភៈមូលចិត្ត8ហ្នឹងវាមានហេតុ2ប្រកបមានលោភៈហើយនឹងមោហៈប៉ុណ្ណឹងចឹងមកលើមកច្រើនរៀនច្រើនអត់ទេខ្ញុំនេះច្រើនណាស់ច្រើនណាស់ម៉ានសលឹកតាមតិចឲ្យលោកម្ចាស់ស្នាគាត់ស្មាតអាត្មាឃើញញោមថនណាស់គាត់ជាយាមនិយាយបើគាត់និយាយអត់បើក speaker ណាស់ស្អាតហើយបើបោបាយក៏កាយវិការផងនិយាយហ្មងបើអត់មានលឺអីតិចចាំស្អែកចាំទៅបន្ទរៀនលោកចាស់ចង់ជួយប្រាប់ហើយអ្នកគ្រូពេទ្យអត់ចូលទេអ្នកគ្រូពេទ្យវិញគ្រូពេទ្យបងបងថារីសៀមរាបក៏ក៏ថាគាត់ជាផារីអីគេថ្ងៃហ្នឹងថ្ងៃហ្នឹងណាគាត់ថាឈ្មោះគាត់ហ្នឹងផារីយ៉ាងណាណោះដឹងហើយបានពេលពេលលោកចាស់ចាពេលលោកចាស់ហៅកណាហើយខ្ញុំសុផារីសៀមរាបពេលហៅសុផារីសារីកណាប៊ីតែឆ្លើយប្រមាណដងហើយអូញោមផារីស្វាយផារីសៀមរាបកណចាាំកណាអង្គអកណាសុផារីអង្គរវិញឡើយអស់ចាឡើយអទង្ីគរវិញសុភាជូនញោមចន្ទធីក៏មានញោមចន្ទធីអងញោមចន្ទធីដើនេះញោមផារីអងផារីដើញោមពីពីអរិយលួលបាក់ម៉ានាងឯងមិនអត់បាននៅដាំកូនឈើខ្ញុំភ្លេចឈ្មោះដាំឈើនឹងអីគេអីដើឈ្មមោះអីគេគេបងហរិដើមឈើចន្ទក្រស្នាអូចន្ទក្រស្នាខ្ញុំច្រឡំថាលព្រឹកចេះចចាំន្ទក្រស្នាបាទ